ភាពសូមធ្វើការចម្រើនពរចំពោះសម្ដេចទ្រង់អាយឧត្តមលោកស្រីអ្នកនាងកញ្ញានិងជាពិសេសញាតិញោមណាប្រជាពុទ្ធបរិស័ទណាសប្បុរសធម៌ទាំងនៅក្នុងនិងក្រៅប្រទេសណាក្មេងចាស់ប្រុសស្រីណាទាំងអស់គ្នាផងណាដែលញាតិញោមណាតែងតែធ្លាប់ណាតាមដានស្ដាប់នៅណាពធរណាខ្ញុំបកអនាថ្មភាពហ្នឹងណាដែលញាតិញោមប្រជាពុទ្ធបរិស័ទនៅក្នុងសង្គម Facebook នៅតាមណា YouTube ក្ដីណាតែងតែបានស្ដាប់និងណាស្ដាប់តាមវត្ថុណាដូច្នេះខ្ញុំថ្ងៃនេះខ្ញុំកណាថ្មភាពណាពីខោណាវិរិយៈធម្មោពើសួតហៅណាលោកមុខក្មេងចម្លែងចាស់ហ្នឹងហើយហៅកាត់អញ្ចឹងថ្ងៃនេះអត់បានផ្សាយណានៅក្នុងណាវត្ថុទេញាតិញោមណាអញ្ចឹងសូមញាតិញោមដែលមានវត្ថុដែលបើប៉ុស្តិ៍ថ្មស្ដាប់ហ្នឹងសូមអធិស្ឋានផងណាហ្នឹងហើយអញ្ចឹងថ្ងៃនេះអត់បានផ្សាយនៅក្នុងវត្ថុទេប៉ុន្តែបានណាផ្សាយក៏ដូចជាការ live នៅតាមណាប្រព័ន្ធទូរស័ព្ទណាតាមប្រព័ន្ធ Facebook ប៉ោចម្រើនប៉ោញោមវ៉ាន់ឌីប៉ោចម្រើនប៉ោអឺណារីផល្លាសៃធូប៉ោចម្រើនប៉ោផងដែរហ្នឹងហើយយ៉ាងថ្ងៃនេះវិធានបទអាត្មាត្រូវនិយាយគឺនិយាយអំពីមនុស្ស4ប្រភេទឬក៏មនុស្ស4ពូកហ្នឹងណាអឺសាលីណាសាលីណាមីលសុនប៉ោចម្រើនប៉ោសត្វអសរជាអង់គ្លេសថ្មជាមិនសូវជាប៉ុនប្រមាណទេអង់គ្លេសណានឹងហើយចាំឲ្យញាតិញោមណាជាពុទ្ធបរិស័ទសពរដ្ឋធัวយើងណាទាំងក្នុងនិងក្រៅប្រទេសគាត់បានចូលមើលទាំងបាន3 4 5នាក់ចាំណាអាត្មានិយាយអំពីមនុស្ស4ប្រភេទហ្នឹងណាដើម្បីឲ្យញាតិញោមណាជាពុទ្ធបរិស័ទណាបានស្ដាប់ថាតើមនុស្សណា4ប្រភេទហ្នឹងមានប្រភេទអ្វីខ្លះណាដែលព្រះអង្គសម្ដែងប៉ុន្តែនៅក្នុងគម្ពីរក៏ដូចជាការចងក្រងរៀបរៀងជាសិភៅក្នុងសិភៅខ្លះលោកនិយាយថាមនុស្សមាន5ប្រភេទណាខ្លះមាន5ខ្លះមាន4ក៏ប៉ុន្តែគោលដែលសំខាន់បំផុតហ្នឹងគឺមនុស្សមាន4ប្រភេទហ្នឹងទេកណានឹងហើយហើយចម្រើនពរនឹងសូមអធិស្ឋានចំពោះញាតិញោមប្រជាពុទ្ធបរិស័ទដែលជា fan ស្ដាប់នៅក្នុងវត្ថុផងថ្ងៃនេះអាត្មាអត់បានណាសម្ដែងនៅក្នុងវត្ថុទេញាតិញោមណាអត់បានសម្ដែងនៅក្នុងវត្ថុទេណាថ្ងៃនេះគឺបាន live នៅក្នុងទូរស័ព្ទនឹងអត់បានសម្ដែងក្នុងវត្ថុទេណាពរចម្រើនពរញោមសុខាណាសុខាសូម៉ាលីពរចម្រើនពរណានមស្ការណាលោកបងបន្លោកណានមស្ការវិញ្ញាណលោកបងណាណាចម្រើនណានមស្ការព្រះអង្គមាសណាចម្រើនពរណាគុំអ៊ីគុំស៊ីចឹងហ្នឹងអាចជាអសអង់គ្លេសគុំណាគុំស៊ីណាអេសអ៊ីគុំស៊ីថ្មមិនទៅជាប៉ាន់ប្រមាណទេញាតិញោមជាណាអសដូចជាភាសាអង់គ្លេសហ្នឹងណាសំបីតាភាសាខ្មែរណាខេមរៈភាសាកំណើតឯងហ្នឹងនិយាយពេលខ្លះក៏ខុសដែរណាអញ្ចឹងបើញាតិញោម account Facebook ឈ្មោះជាភាសាអង់គ្លេសអានត្រូវខុសអីហ្នឹងណាសូមអធិស្ឋានផងណាណាអាណាប្របៃណាស់ប្របៃណាស់លោកម្ចាស់កណាអបគុណច្រើនណាណាប៉ោចម្រើនប៉ោញោមណាកុសលប៉ោហ្នឹងហើយថ្ងៃហ្នឹងអត់បានផ្សាយហ្នឹងហើយបានផ្សាយនៅក្នុងវត្ថុទេញោមប៉ោហ្នឹងហើយអឺចម្រើនប៉ោញោមហ៊ុនស្អីទេមើលតួនណាញោមអីគេហ៊ុនអីគេមិញណាញោមហ៊ុនសុភីប៉ោចម្រើនប៉ោញោមហ្នឹងហើយអាត្មាអសត់ជាឈ្មោះអង់គ្លេសណាហើយដូចអាត្មាបាននិយាយចឹងណាមិនសំបីតែណាញាតិញោមចូលមើលទេបើញាតិញោមមានចម្ងល់អីអាច comment ស៊ូនៅក្នុងនឹងបានមិនអីទេណាអាច comment ស៊ូបាន
បើណាចំណុចណាកន្លែងណាដែលអាត្មាអាចបកស្រាយបានអាត្មានឹងបកស្រាយជូនណាក៏ប៉ុន្តែតើតើនឹងញាតិញោមខមមិនគឺខមមិនស៊ូចំធរណាអាត្មាចេះបានហើយណាធរណាដែលអាត្មាមិនចេះនឹងកុំខមមិនស៊ូណាបើចម្រើនបើញោមបើញោមបងតបែកបើញោមប្រជាច័ន្ទបើពីរស់ណាបើហ្នឹងហើយមើលអសអត់តាន់បណ្ណាគេចេះសុផលម៉េងបើចម្រើនបើសុផលម៉េងបើហ្នឹងហើយផាណារីកាបើចម្រើនបើហ្នឹងហើយហើយសត្យាអសអង់គ្លេសទាំងអស់ណាហ្នឹងហើយ account Facebook ញាតិញោមបើហើយយត់អីទេណាញាតិញោមដែលចូលមើលហ្នឹងដូចថ្មបានបញ្ជាក់បានប្រាប់អញ្ចឹងញាតិញោមអាច comment អាចសាកសួរអីបានណាប៉ុន្តែពេលទល់តែថ្មណាបកស្រាយនៅប្រធានបទនឹងចប់បានថ្មខមមិនប្រាប់ញាតិញោមវិញណាប៉ុន្តែញាតិញោមតកតងនឹងបញ្ហាកម្មណាធ្វើបន់ធ្វើទៀនអីញាតិញោមមានចងល់ឆ្ងល់អីចឹងណាថាខ្ញុំកណាធ្វើម៉េចបានបន់ច្រើនធ្វើម៉េចទៅបានណាមានបាបមានទូអកុសលមានទូលោភៈមោហៈនឹងធ្វើម៉េចដើម្បីយើងណាមិនឲ្យមានណាទូបាបនឹងកើតឡើងអីចឹងមានបញ្ហាកម្មអាចស៊ូស៊ូបានណានឹងអាចស៊ូបានអត់អីទេណាចំណុចណាដែលអាត្មាឆ្លៃរួចនឹងឆ្លៃកាលណាដែលមិនឆ្លៃរួចឆ្កែញាតិញោមសិនបើរីប៊ីកាសរីប៊ីកាហ៊ីមបើចម្រើនបើឆេងឆេងបើចម្រើនបើសូអង់គ្លេសអាត្មាពិបាកណាស់នឹងឲ្យស្អីជាខ្មែរខ្មែរទៅណាហើយសូមសនំបើញាតិញោមប្រជាពុទ្ធបរិស័ទក្មេងក្មេងប្រុសស្រីអីទាំងអស់គ្នាណាដាក់ខោនេះដាក់ដោយលបងអញ្ចឹងហ្នឹងហើយដាក់ដោយថ្មអញ្ចឹងណាថ្មដាក់តាណាអសរខ្មែរទៅវាស្រួលជាងមើលណាអាហុងលក់គ្រឿងក្រអូមបើចម្រើនបើអាផុនសុភ័ណ្ឌបើចម្រើនបើហ្នឹងហើយហើយញាតិញោមណាញោមបើញោមចម្រើនបើញោមវណ្ដាបើញោមវណ្ដានៅខាងជ័យដានប៉ោយប៉ែតនោះហ្នឹងហើយថ្ងៃនេះអលវលតនាតនៃទេញោមបានចូលមើលថ្មហ្នឹងជាមោទនភាពមួយហើយបានញោមចូលមើលណានមស្ការណាព្រះអង្គវាសនាណាហើយអញ្ចឹងណាសូមជម្រាបដល់ញាតិញោមដែលចូលមើល4 5នាក់ទាំងអស់គ្នាហ្នឹងថាបើសិនជាបើជាអាចណាគុណនិយាយណាណាបើសិនជាអាចអីយើងចុច share មួយទៅណាហ្នឹងហើយដើម្បីចែករំលែកជាធម្មទានថ្មគាត់ថាគុណតែយកកញ្ចក់ដៃមេដៃយកទៅចុច share ហ្នឹងវាគ្មានទៅជាធ្ងន់ដូចជាយើងលើកស៊ីម៉ង់លើកថ្មអីទេណាណាបើអាចជា share ណាជួយ share ចែកជាធម្មទានដើម្បីចែករំលែកណាចែករំលែកធម៌អាហ្នឹងឲ្យណាមិត្តឬក៏ friend នៅក្នុង Facebook យើងបានស្ដាប់និងសម្រាប់ដែលអ្នកញាតិញោមណាដែលគាត់ចង់ share ណាជួយ share ផងទៅណាហើយបងញាតិញោមណាមួយចំនួនគាត់ថាអើខ្ជិលចុច share ណាធ្ងន់ដៃណានឹងមិនបាច់ក៏បានដែរអត់អីទេណាហ្នឹងហើយបើចម្រើនបើហ្នឹងហើយហើយណាប្រហែលនាទីហើយ4 5នាទីហើយអត់ទាន់មានញាតិញោមស៊ូទេណាណាហើយអាត្មាបើគ្មានញាតិញោមណាខមមិនសាក់ស៊ូទេអាត្មានឹងបកស្រាយប្រធានបទដែលនិយាយតកតងអំពីណាមនុស្ស4ប្រភេទហ្នឹងអូនបើកូនម៉ាក់បើចម្រើនបើហ្នឹងហើយសុវណ្ណឋានបើចម្រើនបើសុវណ្ណឋានបើកូនបើកូនម៉ាក់សាធុរិយាអរិយាច័ន្ទបើញោមបង្កតបៃសាធុណា thank you so much mother ហ្នឹងហើយសាធុហ្នឹងហើយញោមរិយាច័ន្ទស្អីជាអង់គ្លេសអាត្មាឆ្លើយជាអង់គ្លេសមួយម៉ាត់វិញហ្នឹងហើយ thank you so much mother អញ្ចឹងទៅបានមួយម៉ាត់ហ្នឹងអង់គ្លេសអាត្មានោះថាឲ្យចេះទេណាដឹងអង់គ្លេសហ្នឹងគេទៅសេមុខតាតណៃទេណាឃើញគេសេហ្នឹងគេថាអានលេងទេណាថេបម៉ាលីនបើចម្រើនបើថេបម៉ាលីនចូលមើលក្រោយគេនេះហ្នឹងហើយអញ្ចឹងឃើញថាញាតិញោមប្រជាពុទ្ធបរិស័ទសប្បុរសធម៌យើងណាទាំង
ណាក្នុងនិងក្រៅប្រទេសគាត់បានចូលមើលរៀងច្រើនហើយដែរហើយឥឡូវនេះឃើញថាម៉ោង2កន្លះទេអញ្ចឹងញាតិញោមមួយចំនួននេះគាត់ក៏រវល់ប្រកបមុខរបរអាជីវកម្មអីចឹងទៅណាហ្នឹងហើយគាត់បានចូលមើលណាក៏ប៉ុន្តែមិនថ្មីទេណាពេលដែលចប់អាត្មាឡាយចប់នឹងញាតិញោមជា friend របស់អាត្មានឹងអាចចូលមើលសារដើមវិញបានណាឲ្យជាឲ្យតែញាតិញោមណាជា friend នឹងណាអាចចូលមើលសារដើមវិញទៅណាពួកអីណាបើជា friend ញាតិញោមមិនអាចចូលមើលពេលដែលអាត្មាឡាយនឹងបន្ទាល់ពេលដែលអាត្មាចប់ឡាយនឹងពេលល្ងាចពេលយប់អីហ្នឹងក៏ណាញាតិញោមអាចមើលបានទេពួកអីយើងជា friend ជាមួយគ្នាខ្លាចតែមិនមែនជា friend ទេយើងមិនអាចមើលនៅក្នុង Facebook នឹងបានណ៎អញ្ចឹងណាពេលវេលាចេះតែរំកាលដល់មុខបន្តិចម្ដងបន្តិចម្ដងហើយណាចូលជា10នាទីហើយអញ្ចឹងបកស្រាយណាប្រធានបទដែលអាត្មាត្រូវបកស្រាយអំពីណាមនុស្សណា4ប្រភេទណាហើយញាតិញោមមានចម្ងល់មានបញ្ហាកម្មតាក់តងនឹងណាការធ្វើបុណ្យការធ្វើកុសលអីអាច comment ស៊ូនៅក្នុងណាក្នុងនេះនឹងបានណាក្នុង account អាត្មានឹងបានណាពេលអាត្មាឡាយចប់ណាញាតិញោមស៊ូតាតណៃដែលអាត្មាគូឆ្លើយអាត្មានឹងតបញាតិញោមវិញណាក្រគ្មានកំហុសបើចម្រើនបើអីឈ្មោះតំណងណាក្រគ្មានកំហុសហ្នឹងហើយក្រចាស់ទ្រពសម្បត្តិក៏ប៉ុន្តែកុំឲ្យក្រទ្រពណាបើយើងក្រទាំងទ្រពក្រទាំងណាណាក្រទាំងចិត្តឲ្យពិបាកណាណាអញ្ចឹងបានអាត្មាថាណាក្រចាស់ទ្រពសម្បត្តិក៏ប៉ុន្តែកុំឲ្យក្រចិត្តណាហ្នឹងហើយមិនទៅណាកុំឲ្យក្រទ្រពឯណាណៃណោណាអញ្ចឹងបានថាណាក្នុង account Facebook ញាតិញោមខ្លះជាភាសាអង់គ្លេសថ្មអានអត់រួចទេពួកអីថ្មសំបីតែភាសាខ្មែរពេលខ្លះនិយាយខុសដែរហ្នឹងណាអញ្ចឹងវាពិបាកអញ្ចឹងអញ្ចឹងណាបើសរសេរជាអង់គ្លេសអ่ะសរសេរជាខ្មែរទៅស្រួលអានណាអញ្ចឹងណាអត់អីទេណាក្រទ្រពសម្បត្តិចាស់ក៏ប៉ុន្តែកុំឲ្យក្រចិត្តណាថ្ងៃទ្រពសម្បត្តិក្រចាស់ថ្ងៃក្រោយយើងអាចរកបានតែបើយើងចិត្តក្រហើយថ្ងៃក្រោយរកបានទេណាហ្នឹងហើយមិនដឹងថាញោមឬក៏ប្អូនប្រុសប្អូនស្រីទេណាមើលអត់ស្គាល់ដែរមើលស្គាល់តែឈ្មោះ account Facebookណាអញ្ចឹងញាតិញោមអាចណាមានបញ្ហាអាត្មាបកស្រាយនេះខ្លាចតែញាតិញោមមានបញ្ហារឿងស្នេហាទេណាបើញាតិញោមមានបញ្ហារឿងស្នេហាអាត្មាអាចចេះបកស្រាយទេមានប្អូនប្អូនបងបងមួយចំនួនពេលដែលអាត្មាឡាយនិយាយពីធរអាអីចឹងទៅគាត់ខមមិនស៊ូតាក់តងរឿងស្នេហាណាហើយអាត្មាប្រាប់ថាអាត្មាមិនមែនទូនាទីទៅបកស្រាយរឿងស្នេហានឹងទេណាអាត្មាជាភិក្ខុសង្ឃជាអ្នកបួសណានៅក្នុងសំណាក់ពុទ្ធសាសនាគឺបកស្រាយតែពីធរអានឹងទេអត់មានទៅបកស្រាយរឿងស្នេហាទេណាអញ្ចឹងសូមផ្ដាំផ្ញើញាតិញោមក្មេងៗអីដែលចូលមើលហ្នឹងហាមខមមិនស៊ូតាក់ទងរឿងស្នេហាពួកអីស្នេហាថ្មមិនចេះបកស្រាយទេក៏ប៉ុន្តែបើខមមិនស៊ូតាក់ទងរឿងបុណ្យរឿងកុសលរឿងការប្រព្រឹត្តយ៉ាងម៉េចបានបុណ្យណាការធ្វើយ៉ាងម៉េចវាបានបាបណាធ្វើយ៉ាងម៉េចដើម្បីលះបង់នៅណាឫសគល់នៃកិលេសទាំងឡាយទាំងពួងហ្នឹងថ្មអាចបកស្រាយបានណាក៏ប៉ុន្តែស៊ូឡើងអើដឹកគុណខ្ញុំក៏ណាបបាក់ចិត្តនឹកគេណាអញ្ចឹងធ្វើម៉េចបានបាត់នឹកថ្មម៉េចដឹងបើថ្មនៅលោកថ្មដែរមានសង្សារស៊ូថ្មអញ្ចឹងថ្មឆ្លើយយ៉ាងម៉េចទៅណាអញ្ចឹងបើញាតិញោមមានណាចង់សាកស៊ូខមមិនស៊ូកុំស៊ូរឿងស្នេហាអីណាស៊ូរឿងធម៌ទៅណាស៊ូរឿងធម៌បានថ្មអាចឆ្លើយបានណាបើស៊ូរឿងស្នេហាហ្នឹងទៅស៊ូអ្នកស្នេហាគ្នាញាតិញោមហ្នឹងទៅណាសានគីមពោចម្រើនពោសានគីមណាសាធុសាធុហ្នឹងហើយណាអញ្ចឹងណាបើខមមិនឬក៏ណាសាកសួរអីហើយថ្មអត់មានឆ្មើងឆ្មៃទេណាញាតិញោមដែលស្គាល់ថ្មអីណាដូចញោមនៅខាងបឹងតបែកណាញោមខាងណាទូសកែណាញោមខាងប៉ោយប៉ែតអីនឹងញោមខាងណា
តែខ្មៅអីហ្នឹងគាត់ស្គាល់អាត្មាមិនមែនជាអ្នករឹកឆ្មើងឆ្មៃអីទេណាអាត្មាចេះរឹកទេណាហ្នឹងហើយបើញាតិញោមបើចង់ឆាតស៊ូតួឆាតស៊ូមានការចាំឆាតមកស៊ូណាប៉ុន្តែកន្លងមកនៅក្នុង account Facebook អាត្មាអាត្មាច្រើនតែ unfriend ញាតិញោមចោលខ្លះពួកអីពេលខ្លះញាតិញោមខ្លះគាត់ចេះតែឆាតមករំខានអាត្មាណាឆាតនេះមិនមែនបាត់សិទ្ធថាមិនអោយញាតិញោមឆាតមកទេប៉ុន្តែបើសិនជាញាតិញោមឆាតមកស៊ូតាក់តងរឿងបញ្ហាដាក់ខ្ញុំកណាធ្វើបន់ចែកល្មិចណាធ្វើណាចង្ហាន់យកបច្ច័យយកអីប្រគេនលោកកសាងអីចេះចោះធ្វើម៉េចម៉េចត្រូវម៉េចខុសអីហ្នឹងអាហ្នឹងបើស៊ូអញ្ចឹងទៅតាក់តងនឹងធរអាអីហ្នឹងថ្មអាចងាយស្រួលនឹងឆ្លើយណាក៏ប៉ុន្តែពេលខ្លះញាតិញោមខ្លះចេះតែឆាតមករំខានពេលវេលាអីចឹងដែរហ្នឹងគឺថ្មប្លុកចោលហើយណានឹងសូមអភ័យទោសផងណាហើយញាតិញោមខ្លះថាថ្មរឹកអីចេះចោះអត់ទេណាអត់អីទេណាមិនរឹកមិនឆ្មើងឆ្មៃអីទេណាណាអញ្ចឹងញាតិញោមចូលមើលប្រាប់6នាក់ហើយអញ្ចឹងបកស្រាយណាប្រធានបទតមងទៅណាណាដែលថ្មបកស្រាយតកតងអំពីណាមនុស្ស4ប្រភេទឬក៏មនុស្ស4ពូកណានៅក្នុងមនុស្ស4ប្រភេទនិងមនុស្ស4ពូកនេះព្រះណាសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាណាការកើតមកជាមនុស្សរស់នៅលើក្នុងណាភពផែនដីយើងណារស់នៅក្នុងវិលវដ្តសង្សារយើងហ្នឹងគឺមនុស្សមាន4ប្រភេទណាមនុស្សហ្នឹងញាតិញោមណាមនុស្សមាន4ប្រភេទក៏ប៉ុន្តែតកតងនឹងការរៀបរៀងក៏ដូចជាការសរសេរជាសិភៅកម្ពីដីកាអីហ្នឹងឃើញខ្លះគេថាមនុស្សមាន5ប្រភេទណាតាមពិតមនុស្សហ្នឹងមាន14ទេណាប៉ុន្តែសិភៅខ្លះគេសរសេរ5ហ្នឹងគឺគេបំបែកទៅពី4នឹងដដែលទេណាគេបំបែកពីហ្នឹងឯងប៉ុន្តែគោលណាធំបំផុតហ្នឹងគឺមនុស្សមាន15អាមនុស្សមាន14ប្រភេទហ្នឹងទេណាហើយញាតិញោមមនុស្ស4ប្រភេទតើប្រភេទអីខ្លះមនុស្សហ្នឹងណាញាតិញោមណាចង់ស្ដាប់ចង់ដឹងថាមនុស្សប្រភេទអីខ្លះអាត្មានឹងបកស្រាយជូនណាញាតិញោមណាមុននឹងបកស្រាយតកតងនឹងមនុស្ស4ប្រភេទអាត្មាពន្យល់ពីពាក្យថាមនុស្សសិនញាតិញោមយល់ពាក្យថាមនុស្សទេញាតិញោមណាអឺញាតិញោមដែលស្ដាប់នៅក្នុងណានៅក្នុងការឡាយទាំងអស់គ្នាយល់ពាក្យថាមនុស្សឯងពាក្យថាមនុស្សបើយើងណាមកពីពាក្យភាសាសំស្ក្រឹតពាក្យថាមនុស្សហ្នឹងណាណាបើយើងណាចងវិក្កយទៅជាភាសាបាលីមកពីណាមនៈធាតបូកនឹងឧស្សៈបច្ច័យណាមនៈធាតបូកនឹងឧស្សៈបច្ច័យប្រែថាមនុស្សហ្នឹងចេញទៅជាមនុស្សហ្នឹងណាមនៈធាតហ្នឹងប្រែថាចិត្តណាមនៈហ្នឹងប្រែថាចិត្តដល់ពេលឧស្សៈហ្នឹងប្រែថាខ្ពស់ណាណាអញ្ចឹងបើយើងមនុស្សហ្នឹងយើងកាត់បត់ណាណាអញ្ចឹងថាពាក្យថាមនុស្សមួយម៉ាត់ហ្នឹងមិនមែនជាភាសាខ្មែរទេគឺជាភាសាសំស្ក្រឹតណាមនុស្សនឹងបើភាសាសំស្ក្រឹតគេអានថាមនុស្សណាមនុស្សណាភាសាសំស្ក្រឹតគេអានចឹងមនុស្សដល់ពេលយើងហៅថាមនុស្សណាហើយដល់ពេលយើងចង់វិក្កយទៅជាភាសាបាលីណាមកពីមនៈធាតបូកនឹងឧស្សៈបច្ច័យណាមនៈធាតប្រែថាចិត្តដល់ពេលឧស្សៈនឹងប្រែថាខ្ពស់អញ្ចឹងបូកមកចេញជាមនុស្សដែលមានចិត្តខ្ពស់ណាចិត្តខ្ពស់នឹងមិនមែនចិត្តរបស់យើងហោះហើរទៅលើមេឃលើអាកាសអីទេចិត្តខ្ពស់នៅក្នុងពេលនេះគឺសំដៅទៅលើមនុស្សដែលមានចិត្តខ្ពស់នឹងគឺមនុស្សមានហៅថាចិត្តក្នុងការគិតត្រូវណាមានន័យថាមនុស្សយើងវាប្រសើរជាងសត្វណាព្រោះយើងកើតមកជាមនុស្សយើងមានហៅថាធម្មសញ្ញាណាធម្មសញ្ញាមានវិចារញ្ញាណមានការត្រិះរិះពិចារណាដឹងខុសដឹងត្រូវដឹងគុណដឹងទោសដឹងបុណ្យដឹងបាបអញ្ចឹងយើងចេះពិចារណាដឹងខុសដឹងត្រូវណានឹងមនុស្សយើងក៏ប៉ុន្តែដូចជាសត្វអីហ្នឹងវាអត់មានដឹងខុសដឹងត្រូវដឹងគុណទោសចេះធ្វើបុណ្យណាដឹងបុណ្យដឹងបាបអីដូចមនុស្សទេអត់ទេណាអញ្ចឹងមនុស្សដែលមានចិត្តកពស់ហ្នឹងគឺសំដៅទៅលើមនុស្សដែលមានការត្រិះរិះគិតពិចារណាណាស្វែងយល់នៅផ្លូវត្រូវនិងផ្លូវខុសហ្នឹងឯង
ណានឹងអត្ថន័យនៃពាក្យថាមនុស្សមួយម៉ាត់ហ្នឹងណាញាតិញោមខ្លះអត់យល់ថាមនុស្សហ្នឹងមានន័យថាម៉េចមនុស្សហ្នឹងហៅតាមគេណាឬគេហៅថាមនុស្សនេះមនុស្សនោះចេះតែហៅទៅប៉ុន្តែណាអត់ដឹងថាមនុស្សហ្នឹងមានន័យយ៉ាងម៉េចណាអញ្ចឹងមនុស្សហ្នឹងគឺមានន័យថាមនុស្សដែលមានចិត្តខ្ពស់ណាចេះគិតរកខុសរកត្រូវបានណាណាគិតដឹងអំពើនេះជាអំពើត្រូវអំពើនេះជាអំពើខុសហ្នឹងណាបើដោយសត្វអីវាចេះគិតអីដូចយើងអត់ទេណាសត្វអត់ចេះគិតទេណាចម្រើនពោញោមសិទ្ធាពោចម្រើនពោហ្នឹងហើយចម្រើនពោឆៃឡែនកាត់ដេពោចម្រើនពោហ្នឹងហើយទាំងអស់គ្នាមិនដឹងថាញោមឬក៏បងស្រីប្អូនស្រីទេដឹងថាញោមទាំងអស់ហើយណាឲ្យតែចូលមើលនៅក្នុង account Facebook អាត្មាហ្នឹងណាញោមមិត្តបធអីទាំងអស់ហ្នឹងណាហើយចូលមើលឲ្យញោមជួយ share មួយផងណាហ្នឹងហើយចែកជាធម្មទានទៅណាថ្ងៃនេះអត់បានផ្សាយនៅក្នុងវត្ថុទេណាគឺ live ផ្ទាល់ថ្ងៃនេះណាអញ្ចឹងចូលដល់មនុស្ស4ប្រភេទមនុស្ស4ប្រភេទព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សទី1មនុស្សសមនុស្សសោណាព្រះអង្គសម្ដែងថាមនុស្សសមនុស្សសោហ្នឹងគឺខ្លួនជាមនុស្សចិត្តជាមនុស្សណាខ្លួនជាមនុស្សចិត្តជាមនុស្សហ្នឹងមានន័យថាមនុស្សហ្នឹងកើតមកហើយណាចេះដឹងខុសដឹងត្រូវចេះធ្វើបុណ្យធ្វើទានណាចេះគោរពព្រះសង្ឃចេះគោរពរៀមច្បងចេះដឹងថាអំពើនេះជាអំពើបាបណាយើងគូវាចាណាគូមិនប្រព្រឹត្តណាអំពើនេះជាអំពើបុណ្យអញ្ចឹងទៅអាហ្នឹងព្រះអង្គឲ្យឈ្មោះថាមនុស្សសមនុស្សសោហ្នឹងណាខ្លួនជាមនុស្សចិត្តជាមនុស្សណាមានន័យថាយើងដឹងខុសដឹងត្រូវចេះស្គាល់បុណ្យស្គាល់បាបឯហ្នឹងអាហ្នឹងគេហៅថាមនុស្សសមនុស្សសោហើយណាខ្លួនជាមនុស្សចិត្តជាមនុស្សណាហើយទី2ណាពួកទី2ព្រះអង្គសម្ដែងថាមនុស្សសទេវោណាមនុស្សសទេវោហ្នឹងខ្លួនយើងជាមនុស្សប៉ុន្តែចិត្តរបស់បុគ្គលហ្នឹងជាទេវតាណាហើយញាតិញោមធ្លាប់ស្គាល់ទេវតាទេណាអត់ដែរស្គាល់ទេដីគុណទេខ្ញុំកណាឃើញតែទេវតាឆ្នាំថ្មីឆ្នាំចាស់ចុះតាមទូទុះប៉ុន្តែអត់ដែរឃើញទេវតាប៉ិតទេណាអញ្ចឹងខ្លួនជាមនុស្សចិត្តជាទេវតាហ្នឹងមានន័យថាបុគ្គលហ្នឹងខ្លួនជាមនុស្សទេប៉ុន្តែចិត្តជាទេវតាចិត្តជាទេវតាមានធម៌អីខ្លះញាតិញោមដែរជាអ្នកគោរពនឹងកាន់ពុទ្ធសាសនាបើចម្រើនបើញោមស្រីជានឹងចម្រើនបើចម្រើនបើញោមផល្លីបើចម្រើនបើញោមផល្លីនៅខាងណាភាសាថ្មីបែបភាសាថ្មីញោមផល្លីណាអញ្ចឹងញោមស្គាល់ទេណាធរទេវតាមានអីខ្លះធរទេវតាណាធរទេវតាមានទានចាំណាមានទានសិលចាក្យបញ្ញានិងភាវនានឹងធរទេវតាមាន15ហ្នឹងណាអញ្ចឹងបើមនុស្សនឹងឯងខ្លួនជាមនុស្សចិត្តជាទេវតាមានន័យថាមនុស្សនឹងមានធម៌ទាំង5ហ្នឹងណាមានទានចេះធ្វើទានមានសាលចេះរក្សាសាលមានចាកៈចេះលះបង់ធនធានទ្រព្យសម្បត្តិធ្វើបុណ្យណាមានបញ្ញាគឺត្រេះរិះពិចារណារកផ្លូវត្រូវណាយល់ឃើញត្រូវណាទូរូបរាងកាយណាពិចារណានៅគ្រឿងអសុបពិចារណានៅគ្រឿងរូបរាងកាយថាទូរូបរាងកាយរបស់អញមិនមែនជារបស់ខ្លួនទេណាភ្នែកមិនមែនជាភ្នែករបស់អញទេដៃមិនមែនជាដៃរបស់អញទេជើងក៏មិនមែនជើងរបស់អញដែរណាញាតិញោមកុំប្រកាន់ហ្នឹងជើងនេះជើងអញដៃនេះដៃអញអត់ទេមិនមែនផាន់យើងទេណាបន្តិចទៀតនេះគេយកទៅអស់ហើយគេដុតចោលគេខ្ទីអស់ហើយណាអញ្ចឹងរបស់ហ្នឹងគឺជារបស់អនត្តាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យយើងថាមានបញ្ញាហ្នឹងគឺការត្រេះរិះពិចារណារោគផ្លូវធัวណាគឺពិចារណានៅរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌណានឹងវិញ្ញាណខណ្ឌហ្នឹងវាមិនមែនជារបស់យើងទេវាមិនមែនជាកម្មសិទ្ធិរបស់យើងអញ្ចឹងទេណាកណាថៃបង្គំប្រតិជគុណពោចម្រើនពោនឹងឯសាធុណាណាបរិយឡងពោចម្រើនពោណានឹងឯអញ្ចឹងណាមនុស្សទី2ហ្នឹងមនុស្សសទេវោហ្នឹងខ្លួនជាមនុស្សចិត្តជាទេវតាហ្នឹងគឺមានធម៌5ហ្នឹងណាមានការឲ្យទានមានរក្សាសិលមានណាការលះបង់ធនធានទ្រព្យសម្បត្តិធ្វើបុណ្យមានបញ្ញាស្វែងយល់ត្រូវនឹង
ហៅថាមានភាវនាណាមានភាវនាហ្នឹងគឺការសោតការតន្ទិញណាសោតធัวតន្ទិញធัวអីហ្នឹងណាយ៉ាងកញ្ចិកុសលកម្មងអីចឹងទៅណាញាតិញោមខ្លះគាត់ថាអើយខ្ញុំកណាគាត់ណារៀនយ៉ាងកញ្ចិហ្នឹង3ខែមិនចេះផងដៃគុណអើយណាអាហ្នឹងវាតកតោនឹងបញ្ញារបស់ញាតិញោមដែរណាបើបញ្ញាយើងខ្សោយយើងរៀនអីក៏វាមិនចេះដែរណារៀនមិនសំបីតា3ខែទេណាណាសំបីតារៀនមួយឆ្នាំដល់តាណាតណៃផងហ្នឹងវាទៀមទានឹងបញ្ញាយើងដែរណាហ្នឹងមនុស្សមនុស្សសទេវោហ្នឹងគឺខ្លួននឹងជាមនុស្សតែចិត្តជាទេវតាហ្នឹងគឺមានធម៌ខ្ពស់5ហ្នឹងណាប៉ោចម្រើនប៉ោរតនៈប៉ោចម្រើនប៉ោលពូហ្នឹងហើយពុពំពុំហ្នឹងហើយមៈវងមាវងប៉ោមារងមារងអញ្ចឹងហើយមារងអសរខ្មែរមារងប៉ោចម្រើនប៉ោហ្នឹងហើយតាហ្នឹងបុគ្គលពុទី2ហើយណាដល់ពុទី2ហើយណាណាមនុស្សពុទី3ព្រះអង្គសម្ដែងថាមនុស្សសប៉ែតោណាមនុស្សសប៉ែតោហ្នឹងមានន័យថាខ្លួនជាមនុស្សតែចិត្តជាប្រែតណាខ្លួនជាមនុស្សចិត្តជាប្រែតយ៉ាងម៉េចមានន័យថាបកគោហ្នឹងកើតមកជាមនុស្សមនីណាជាមានប្រុសមានស្រីមានសមានខ្មៅទៀបកពស់ដូចតែយើងដែរប៉ុន្តែខ្លួនជាមនុស្សតែចិត្តជាប្រែតចិត្តជាប្រែតហ្នឹងយ៉ាងម៉េចមានន័យថាចិត្តជាប្រែតហ្នឹងបកគោហ្នឹងអត់មានធម៌នៅក្នុងខ្លួនទេណាមូលហេតុដោយបកគោនឹងអត់មានធัวនៅក្នុងខ្លួននឹងហើយដែលធ្វើឲ្យបកគោនឹងធ្លាក់ខ្លួនទៅជាប្រែតនឹងណាអត់មានធัวទេណាណាគេធ្វើបុណ្យគេរក្សាសិលគេសមាទានសិលអីអត់ដែរស្គាល់បុណ្យអត់ដែរស្គាល់បាបអត់ដែរស្គាល់វត្តស្គាល់អារាមអីទេអានឹងហើយមនុស្សចិត្តជាប្រែតនឹងណាខែប្រជុំខែចូលឆ្នាំអីចឹងទៅគេយកចង្ហាន់យកទៅប្រគេនលោកព្រះឯងលេងទាញដបស្រាអីចឹងទៅណាហ្នឹងហើយនិយាយមិនមែនចង់ថាឲ្យញាតិញោមទេញាតិញោមណាពិសាក៏ពិសាទៅចុះណាក៏ប៉ុន្តែមិនមែនបាត់សិទ្ធញាតិញោមថាកុំឲ្យពិសាអត់ទេណាពិសាពេលយើងពិសាពិសាពេលយើងធ្វើបុណ្យធ្វើបុណ្យតែណាព្រះភិក្ខុឈុនឡែងកណាណាព្រះភិក្ខុឈុនឡែងកណាផ្សាយគុំណាហ្នឹងហើយអញ្ចឹងខ្លួនជាមនុស្សចិត្តជាប្រែតហ្នឹងមានន័យថាមនុស្សហ្នឹងអត់មានធម៌ទេណាណាអត់មានធម៌នៅក្នុងខ្លួនទេណាអត់មានធម៌ទេអត់ចេះធ្វើបុណ្យធ្វើទានអីហ្នឹងអាហ្នឹងគេសំដៅថាមនុស្សហ្នឹងជាមនុស្សប្រែតដែរណាខ្លួនជាមនុស្សគេដែរប៉ុន្តែគេហៅថាមនុស្សប្រែតមនុស្សប្រភេទហ្នឹងនោះណាហ្នឹងមនុស្សទី3ណាមនុស្សពូទី3មនុស្សពូទី4ណាមនុស្សពូទី4មនុស្សសដេរឆានណោមនុស្សសដេរឆានណោហ្នឹងខ្លួនជាមនុស្សតែចិត្តហ្នឹងជាដេរឆានណាញាតិញោមស្គាល់ដេរឆាននេះសត្វដេរឆានដែលគេហៅថាសត្វដេរឆានសត្វដេរឆានមានអីខ្លះមានឆ្កែមានឆ្មាជ្រូកក្បីគោសេះដំរីសេះអីចឹងទៅណាអាហ្នឹងឯងវាជាសត្វដេរឆានណាអញ្ចឹងបើមនុស្សហ្នឹងគេរាប់ថាមនុស្សហ្នឹងជាមនុស្សដេរឆានហើយមនុស្សហ្នឹងអត់ដែរស្គាល់ម៉ែស្គាល់ឪទេណាម៉ែក៏មិនស្គាល់ឪក៏មិនស្គាល់បងក៏មិនស្គាល់ប្អូនក៏មិនស្គាល់ញាតិមិត្តសាច់សាលោហិតក៏អត់ស្គាល់ដែរអាហ្នឹងគេហៅថាខ្លួនជាមនុស្សតែចិត្តជាដេរឆានញាតិញោមប្រៀបធៀបមើលដូចជាឆ្កែចកាយវាដែរចេះគោរពម៉ែវាទេចកាយអត់ដែរណាណាវាបកើតកូនវាមកហើយអាម៉ែនឹងខំកូនអាកូនខំម៉ែអីចឹងទៅវាអត់ចេះគោរពទេពោះវាជាសត្វណាសត្វដេរឆានណាដូចគោក្របីអីជាដើមចឹងទៅណាគោក្របីវាបកើតកូនវាមកហើយកូនវាធំអីចឹងទៅណាអាកូននឹងវត្តម៉ែទៅណាអាម៉ែវត្តកូនពេញទឹកពេញដីទៅវាអត់ចេះគោរពថាណាបកគោនេះជាអ្នកមានគុណបកគោនេះជាអ្នកមានឧបការៈណាបកគោនេះមាននៅគុណធម៌សម្រាប់យើងណាដូចមនុស្សអីទេវាអត់ចេះគិតទេណាហើយអញ្ចឹងប្រយ័ត្នណាបើគេថាគេថាយើងមនុស្សដេរឆានហើយគឺមនុស្សហ្នឹងអត់ស្គាល់ម៉ែស្គាល់ឪឯងណាហ្នឹងហើយហើយញាតិញោមទាំងអស់គ្នាមនុស្សទាំង4ពូកហ្នឹងចង់បានមនុស្សមួយពូកណាមនុស្សទាំង4ពូកហ្នឹង
ណាចង់បានមនុស្សមួយពួកណាទៅទាំងអស់ហ្នឹងណាណាអញ្ចឹងអាមនុស្សចុងក្រោយហ្នឹងមនុស្សសត្វដេរឆានណោហ្នឹងខ្លួនជាមនុស្សណាណាចិត្តណាជាដេរឆានហ្នឹងណាមានន័យថាចិត្តខូខៅអីចឹងណាធ្វើយ៉ាងណាទើបរៀនធម៌ឆាប់ចាំលោកម្ចាស់ណាបើអាត្មាតិចទៀតចាំអាត្មាបកស្រាយឥឡូវអាត្មាបកស្រាយនឹងមនុស្សសត្វដេរឆានណោហ្នឹងសិនអញ្ចឹងមនុស្សសត្វដេរឆានណោខ្លួនជាមនុស្សចិត្តជាដេរឆានមានន័យថាឲ្យស្គាល់ម៉ែស្គាល់ឪមនុស្សខូខៅណាខូខៅណាញាតិញោមណាខូខៅដូចអាត្មាប្រៀបធៀបថាឆ្កែឆ្មាអីចឹងវាដែរចេះគោរពម៉ែគោរពឪអីណាវាមិនចេះគោរពទេណាអាម៉ែខំឪអាឪខំម៉ែអាកូនខំឪអាឪខំកូនពេញទឹកពេញដីអញ្ចឹងទៅណានឹងមនុស្សណាមនុស្សមាន4ប្រភេទហ្នឹងណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងហើយមនុស្ស4ប្រភេទហ្នឹងមិនមែនអាត្មាអ្នកយកមកសំដែងទេញាតិញោមណាស្ដាប់ឲ្យទាន់ណានេះគឺជាធម៌ធម៌របស់ព្រះសម្មាសម្ពុទ្ធដែលជាព្រះបិតារបស់យើងណាញាតិញោមក្តីអាត្មាក្តីយើងនឹងគឺជាកូនប្រពុតណាគួរថាអាត្មាជាកូនបងញាតិញោមជាកូនប្អូនយើងមានឪជាមួយគ្នាណាមានឪជាមួយគ្នានឹងគឺប្រពុតនឹងឯងណាអញ្ចឹងប្រពុតនឹងគឺជាឪយើងហើយយ៉ាងណាមិញធម៌អាត្មាយកមកសំដែងនេះមិនមែនជាអាត្មាត្រាស់ដឹងខ្លួនឯងឬក៏រកឃើញខ្លួនឯងទេណាអាត្មាសិក្សារៀនសូត្រចេះដឹងតិចតួចអីចឹងទៅយកមកបង្ហាញយកមកប្រាប់ឲ្យញាតិញោមដឹងណាឲ្យញាតិញោមដឹងប៉ុន្តែធម៌ដែលអាត្មាយកមកសំដែងនេះគឺធម៌របស់ព្រះសម្មាសម្ពុទ្ធណាដែលព្រះអង្គសំដែងថាណាធម៌វិន័យណាដែលតថាគតសំដែងទៅហើយចូលបរិស័ទទាំងឡាយហ្នឹងយកទៅគោរពយកទៅប្រតិបត្តិទៅប្រៀបដូចជាណាគ្រូរបស់អ្នកដែរណាអញ្ចឹងមានន័យថាបើព្រះអង្គនៅមានបជននៅឡើយព្រះអង្គជាគ្រូរបស់យើងជាបិតារបស់យើងណាក៏ប៉ុន្តែពេលដែលព្រះអង្គប្រណិពានទៅព្រះអង្គរំលត់ខន្ធទៅមានតែធម៌មានតែវិន័យនឹងឯងជាគ្រូណាជាគ្រូរបស់យើងណាយើងយកធម៌យកវិន័យនឹងយកមកគោរពយកមកប្រតិបត្តិទៅណាអញ្ចឹងបានព្រះអង្គសំដែងថាសោយោម៉ាំងបសតិសោម៉ាំងបសតិណាបុគ្គលណាឃើញធម៌ណាបុគ្គលនឹងដូចជាបានឃើញតថាគតអញ្ចឹងណាឃើញធัวនឹងមិនមែនយកធัวមកសម្លឹងមើលអញ្ចឹងទេអាឃើញប្រភេទនឹងឃើញម៉ាំងសច្ចៈខុនឹងគឺឃើញដោយផ្លូវលោកនឹងគឺមើលអញ្ចឹងណាក៏ប៉ុន្តែឃើញផ្លូវធัวនេះមានន័យថាយើងយល់ច្បាស់ណាយល់ច្បាស់នៅក្នុងផ្លូវធัวណាយល់ច្បាស់ឧទាហរណ៍ថាណាអនិច្ចំអនិច្ចំណាអនិច្ចំប្រែថាមិនទៀងណាមិនទៀងមិនទៀងយ៉ាងម៉េចញាតិញោមកើតមកយើងនៅក្មេងរហូតទេណាអត់ក្មេងរហូតទេណាផុតពីក្មេងទៅចាស់ផុតពីចាស់ទៅជារាផុតពីជារាឈឺស្លាប់អានឹងឯងពាក្យថាមិនទៀងនោះណាមុនដំបូងយើងកើតមកសក់ខ្មៅផុតពីសក់ខ្មៅទៅសក់សណាផុតដល់ពីសក់សជ្រុះសក់អស់ហើយចឹងទៅអានឹងក៏មានដែរណាសុខសប្បាយអត់លោកក្មួយប៉ចម្រើនប៉នឹងឯងសុខសប្បាយទៀតទេពូអាត្មាអត់អីទេនឹងឯងសុខសប្បាយប៉សុខសប្បាយប៉ចម្រើនប៉នឹងឯងពូសុខសប្បាយទេណាអញ្ចឹងមនុស្សនឹងមាន4ពូនឹងឬក៏4ពូឬក៏4ប្រភេទនឹងហើយអាត្មាហៅត្រុសត្រុសសាមីជូនញាតិញោមស្ដាប់សាមីកឡោណាស្ដាប់មិនទាន់ណាទី1មនុស្សសាក់មនុស្សសាវខ្លួនជាមនុស្សចិត្តជាមនុស្សអានឹងរាប់ចូលជាមនុស្សល្អណាទី2មនុស្សសទេវោខ្លួនជាមនុស្សចិត្តជាទេវតាអានឹងក៏រាប់ចូលជាមនុស្សល្អដែរណាទី3មនុស្សសពេតោខ្លួនជាមនុស្សចិត្តជាប្រេតអានឹងមនុស្សអត់ល្អឯងណាទី4មនុស្សសតិរឆានណោខ្លួនជាមនុស្សណាចិត្តជាដេរឆានអានឹងក៏មិនល្អដែរអញ្ចឹងមនុស្សទាំង4ពួកហ្នឹង2ខាងដើមល្អអា2ខាងចុងហ្នឹងអត់ល្អទេណាណាពូអានពូអានបោរស្មីភិនបោចម្រើនបោរស្មីភិនថ្មមើលអត់តន់ពេលខ្លះញាតិញោមខមមិនសម្បត្តិសុធាបោចម្រើនបោហ្នឹងហើយពេលខ្លះថ្មមើលអត់តន់ទេណាហ្នឹងហើយពួកឯងញាតិញោមខមមិនជាប់ជាប់គ្នាទៅមើលអត់តន់ណាអញ្ចឹងមនុស្សមាន4ប្រភេទហ្នឹងណា
ហើយញាតិញោមទាំងអស់គ្នាមើលក្នុងណានឹង10នាក់ជាងនឹងយកមនុស្សប្រភេទណា4ប្រភេទហ្នឹងណាអឺញាតិញោមយាយយាយតាតាក្មេងចាស់ប្រុសស្រីមីម៉ាយកំមុំកំឡោះទាំងអស់គ្នាណាមនុស្ស4ប្រភេទហ្នឹងយកមួយណាយកអាមនុស្ស2ខាងដើមទៅល្អណាកុំយកអាមនុស្សប្រែតកុំយកអាមនុស្សដេរឆានណាអត់បានទេណាណាមនុស្សប្រែតមនុស្សដេរឆានហ្នឹងជាពិសេសដេរឆានហ្នឹងគឺអត់ដែលស្គាល់ម៉ែស្គាល់ឪស្គាល់វត្តស្គាល់អារាមអីទេណាមិនដែលយកចង្ហាន់មកប្រគេនលោកមុខក្មេងចម្លែងចាស់ហ្នឹងបានម្ដងហើយកុំធ្វើចឹងឲ្យសោះណាណាអញ្ចឹងណាចម្រើនពរឲ្យសូមបកស្រាយចម្ពោះសំណួរញោមញោមអីទេអាត្មាអត់មើលឈ្មោះគាត់អត់បានអត់ទាន់ណាមនុស្សសទេវតាអូអ្នកញោមអីសុភាពសុខបើសុភាពសុខយកមនុស្សទេវតាបើហ្នឹងហើយយកមនុស្សទេវតាទៅញោមល្អបើយកមនុស្សទេវតាទៅកើតជាតិណាណាបានកើតទៅជាទេវតាហើយបើញោមបានទៅជាទេវតាអាត្មាសុំកើតទៅជាកូនទេវតាដែរប្រមហ្នឹងកូនទេវតានោះណាបើញោមទៅជាទេវតាអាត្មាទៅជាកូនទេវតាណាណាហ្នឹងហើយណាករណាមៈបើចម្រើនបើករណាមៈអញ្ចឹងអាត្មាបកស្រាយនឹងសំណួរដែលញោមម្នាក់អាត្មាអត់ចាំ account Facebook គាត់ទេគាត់សួរថាតើយើងធ្វើយ៉ាងម៉េចដើម្បីរៀនធម៌ឆាប់ចាំលោកម្ចាស់ណាតាមពិតយើងរៀនធម៌វាទីមួយតកតងនឹងយើងព្យាយាមណាព្រះអង្គសម្ដែងថាវិរយេណទុក្ខមច្ឆេតិបើយើងចង់រួចចាក់ទុក្ខបើយើងចង់ចេះដឹងធម៌ឲ្យយើងព្យាយាមព្យាយាមនឹងគឺយើងព្យាយាមរៀនណាព្យាយាមរៀនឧទាហរណ៍ថាធម៌មិនមែនដូចជាអក្សរភាសាខ្មែរសម្រាយយើងអានទៅវិញទៅមកអីងាយចាំទេធម៌ទាល់តែតន្ទិញណាតន្ទិញនឹងព្យាយាមតន្ទិញអានឹងទី1តកតងនឹងសក្តីព្យាយាមព្យាយាមសរសេរព្យាយាមតន្ទិញអីចឹងទៅណាទី2តកតងនឹងបញ្ញាណាតកតងនឹងបញ្ញាណាតកតងបញ្ញាមនុស្សខ្លះមានបញ្ញាច្រើនធម៌គាត់តែលើកគេសោថាអនិច្ចាវតសង្ខារាឧបតវយធម្មិណោឧបាយចេតវានិរោឆានតេសង្វឧបសមោសុខោគាត់ដល់ប៉ុណ្ណឹងចាំហ្មងអានឹងអ្នកមានបញ្ញាណាអត់បាច់រៀននេះគាត់ដល់លើកគេសោចេះតែហ្មងណាអញ្ចឹងបើញោមណាបើញោមហ្នឹងហើយបើញោមចង់ណារៀនធម៌ឲ្យចាំទី1គឺព្យាយាមណាគឺសេចក្តីព្យាយាមទី2ហ្នឹងគឺហៅថាបញ្ញារបស់យើងវាបូកបន្សំជាមួយគ្នាទាំងពីរហ្នឹងណាបើបានទាំងពីរហ្នឹងគឺរៀនធម៌ឆាប់ចាំហើយហើយធម៌ដូចអាត្មាថាអញ្ចឹងធម៌របស់ព្រះពុទ្ធណាមិនមែនណាសរសេរជាសភើហើយយកមកអានមើលអីចាំអត់ទេណាទន្ទិញញាតិញោមណាទន្ទិញអាត្មាប៊ូដបងស្រែកទន្ទិញចាំពីម៉ោង7ដល់ម៉ោង12យប់អីប៉ុណ្ណោះណាទន្ទិញយំកាបានតែ2បន្ទាត់3បន្ទាត់ទេណាឧទាហរណ៍ថាយើងរៀនយ៉ាងកាញ់ជាកុសលកម្មហ្នឹងអញ្ចឹងយើងទិញយ៉ាងកាញ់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 ទិញចឹងរហូតទិញទូអាចាំណាអាពេលយ៉ាងកាញ់យ៉ាងចាំចូលទៅមុខទៀតចេកកុសលកម្មម៉ាំងចេកកុសលកម្មម៉ាំងទិញចឹងរហូតណាណាធေါ်ណាញាតិញោមឲ្យដឹងធေါ်មិនមែនដូចចម្រៀងទេណាបើធေါ်អញ្ចឹងមិនសូវចាំទេណាណាបើចម្រៀងឬគេច្រៀងមកបាត់ពីរបាត់ហ្នឹងចាក់តែម្ដងពីរដងហ្នឹងច្រៀងកើតលើចម្រៀងនោះណាបើធေါ်មិនសូវប៉ាន់ប្រមាណទេណាកៅភុងបើចម្រើនបើកៅភុងណាសម្បត្តិសុធាអត់ចង់បានអីអត់ចង់បានត្រឹមជាមនុស្សណាសម្បត្តិសុធាញោមទៅសេឲ្យអស់ណីមកអាត្មាទៅសេពាក្យកដាលអញ្ចឹងអាត្មាមិនដឹងថាញោមចង់និយាយពីអីទេណាណាអញ្ចឹងតកតងនឹង account Facebook ញោមដែលស៊ូថាធ្វើម៉េចដែលរៀនធัวឆាប់ចេះឆាប់ចាំហ្នឹងគឺមាន2ហ្នឹងណាឬគួលឬគួលដែលយើងរៀនណាទី1សេចក្តីព្យាយាមណាទី2តកតងនឹងបញ្ញារបស់យើង
ណាអ្នកខ្លះមានតែសេចក្តីព្យាយាមតែអត់មានបញ្ញាក៏ពិបាកដែរអ្នកខ្លះព្យាយាមរៀនណាណាព្យាយាមរៀនព្រឹកផងថ្ងៃផងល្ងាចផងព្យាយាមរៀនប៉ុន្តែរៀនអត់ចាំដែលហេតុថាតាក់ទងនឹងបញ្ញាណាប៉ុន្តែមួយទៀតគេមានបញ្ញាប៉ុន្តែខ្វះសេចក្តីព្យាយាមអានឹងអាចរៀនបានណាយើងមិនបាច់ព្យាយាមក៏បានទេឲ្យតែយើងមានបញ្ញាណាដូចអាត្មាថាអីចឹងណាណាបុគ្គលខ្លះគេមានបញ្ញាច្រើនណាមិនបាច់ណាមិនបាច់មិនទិញមិនបាច់អីទេគួរតែលើលោកសោតលោកថានឹងចាំឯងតែហ្មងណាហ្នឹងគេមានបញ្ញាច្រើនណាស់ណាណាអញ្ចឹងបកស្រាយជូនញោមណា account Facebook ដែលស៊ូអាត្មាហ្នឹងថាទី1គឺស្ក្តីព្យាយាមទី2តាក់ទងនឹងបញ្ញានឹងឯងអាហ្នឹងដែលយើងណារឹសគល់នៃការរៀនធម៌ឆាប់ចេះឆាប់ចាំឆាប់យល់ណាប៉ណ្ណឹងចុះណាចន្ទនីកិតបោចម្រើនបោណាបានត្រឹមកើតជាមនុស្សល្អណាស់ទៅហើយបោហ្នឹងហើយត្រូវហើយញោមបោសម្បត្តិសុធាបោហ្នឹងហើយបានកើតមកជាមនុស្សដឹងខុសដឹងត្រូវដឹងគុណដឹងទោសដឹងម៉ែដឹងឪហ្នឹងល្អហើយណាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េចណាព្រះអង្គសម្ដែងថាកិច្ចចោមនុស្សបដិលាភោណាកិច្ចចោមនុស្សបដិលាភោហ្នឹងការកើតមកជាមនុស្សហ្នឹងមិនមែនជាតែកើតមកទេណាណាក្រណាស់ណាព្រះអង្គសម្ដែងថាក្នុងមួយថ្ងៃកំណើតជីវិតដែលមកចាប់បដិសន្ធិនៅក្នុងភពផែនដីយើងនឹងរាប់លានកំណើតណារាប់លានកំណើតណាណាក៏ប៉ុន្តែកើតមកជាមនុស្សនឹងភាកតិចណាណាព្រោះអីព្រះអង្គសម្ដែងថាការកើតមកជាមនុស្សទោះតែមានបុណ្យណាមានបុណ្យមានកុសលអីចឹងទៅណាហើយបើគ្មានជាមនុស្សគ្មានអីនោះញាតិញោមមើលណាដូចជាស្បុកអង្ក្រងមួយចឹងទៅណាកើតទៅជាសត្វអង្ក្រងហើយអង្ក្រងបើស្បុកនឹងរាប់ពាន់ក្បាលមើលឃើញទេណាកើតទៅជាអង្ក្រងកើតទៅជាសមោចអីចឹងទៅមើលណាណាអញ្ចឹងបើគ្មានបុណ្យគ្មានកុសលអីរុញទៅសត្វដេរឆានហ្នឹងហើយណាណាកៅភុងបោសាធុហ្នឹងហើយបោចម្រើនបោពីចម្ងាយផងញោមបោហ្នឹងហើយហើយញោមណាឥឡូវនេះអាត្មាបកស្រាយតាក់តងអំពីមនុស្ស4ពូហ្នឹងគឺចប់សេចក្តីហើយហើយបើញោមណាមានចម្ងល់ចង់សាកសួរអីអាច comment សួរនៅក្នុងហ្នឹងទៅមិនទាន់អាត្មាបတ် live ណាតាអាត្មាបတ် live ទៅអាត្មាពិបាកបកស្រាយតាម comment ណាណាណាបើមានចម្ងល់អីសួរអាចសួរបានណាណាហើយញាតិញោមដែលជា fan នៅក្នុង Facebook របស់អាត្មាហ្នឹងគាត់ស្គាល់ហើយមុខអាត្មាហ្នឹងគឺលោកហ្នឹងហើយលោកពៅសួរដល់ញាតិញោមណាដែលអាត្មាភាពសពថ្ងៃសំដែងនៅក្នុងវត្តជុសូមាលាញាតិញោមនៅក្នុងទីក្រុងភ្នំពេញក្តីណានៅតាមបណ្ដាខេត្តដីនៅជ័យភ្នំពេញក្តីទីក្រុងភ្នំពេញក្តីបើកប៉ុស99ណាចុច3ទៅលើសំឡេងអាត្មាឯងណាមានវត្តជុណាហ្នឹងហើយអាត្មាសំដែងចាប់ពីម៉ោង2រសៀលដល់ម៉ោង3រសៀលណាញោមបើកប៉ុស 99.3 ទៅលើសំឡេងអាត្មាឯងណាម៉ោង2រសៀលដល់ម៉ោង3ហ្នឹងណាអាត្មាសំដែងនៅក្នុងវត្តជុប៉ុន្តែថ្ងៃនេះអត់បានសំដែងទេគឺណាឡាយសំណេះសំណាលជាមួយញាតិញោមណាខ្ញុំមិនទាន់សូមសិលទេប៉ុន្តែខ្ញុំចូលចិត្តអានចូលចិត្តស្ដាប់ពេលខ្លះខ្ញុំច្រៀងលាយគ្នាអញ្ចឹងបាបឬទេណាអាច្រៀងហ្នឹងគឺជាអកុសលធម៌អាជាសត្រូវនៃកុសលធម៌នោះច្រៀងហ្នឹងក៏ជាអកុសលធម៌ដែរយើងរាប់ចូលជាអកុសលធម៌ដែរការច្រៀងហ្នឹងណាអីចេះឆ្លើយទំនងទៀតណាមើលសុំមើល comment ម្ដងទៀតមើលណាខ្ញុំមិនទាន់សុំសាលទេប៉ុន្តែខ្ញុំចូលចិត្តអានស្ដាប់ពេលខ្លះអាច្រៀងលាយឡំបើអត់អីទេណាហ្នឹងហើយព្រោះបើញោមនិយាយរួមញោមក៏រឿងសុំសាលញោមក៏ប្រើពាក្យថាសុំណាតាមពិតអាត្មាបានសិក្សាស្រាវជ្រាវមើលណាកម្ពីឬក៏បត្រៃបេដកឬមួយក៏អត្ថដីកាផ្សេងផ្សេងយកឲ្យព្រះអង្គមិនដែលថាសុំទេព្រះអង្គឲ្យយើងប្រើពាក្យថាសមាទានណាសមាទានឬក៏រក្សាសិលពាក្យថាសិលមិនមែនដូចជា
ណាមិនមែនដូចជាទូរស័ព្ទអញ្ចឹងមើលឃើញប៉ះបានកាន់បានអីយើងឲ្យគ្នាទៅវិញទៅមកមិនមែនអញ្ចឹងឯងសិលណាពាក្យថាសិលមួយម៉ាត់ហ្នឹងគឺជានាមធម៌ទេណាមានតែឈ្មោះទេណាអញ្ចឹងយើងមិនអាចប្រើពាក្យថាសុំទេណាបើយើងប្រើពាក្យថាសុំទួលតែរបស់ហ្នឹងយើងចាប់បានដូចបិចយ៉ាងយើងចាប់បានមើលឃើញយើងឲ្យគ្នាទៅវិញទៅមកអាហ្នឹងបានប្រើពាក្យថាសុំបានណាអញ្ចឹងសិលលោកឲ្យប្រើពាក្យថាសមាទានឬក៏រក្សាណាហើយយ៉ាងណាមិញញោមដែលជ្រៀងណាយើងជ្រៀងលាយឡំនៅក្នុងការស្ដាប់ពធត្រាប់អីអាហ្នឹងវាចូលជាទូអកុសលធរហើយណាណាក៏ប៉ុន្តែនៅក្នុងចេតសកណានៅក្នុងចេតសកចិត្តណាណាចិត្តវាចាត់តាមពូតាមក្រមមានច្រើនណាព្រោះបើអាត្មានិយាយពីអភិធម្មប្រហែលជាមានញាតិញោមខ្លះគាត់ស្ដាប់បញ្ជូលនេះពូអភិធម្មជ្រៅណាហ្នឹងហើយប៉ុន្តែគាត់អាត្មាចង់បង្ហើបថាចិត្តរបស់មនុស្សយើងវាមាន121ដួងនិង184ដួងណាបើចាត់ចាត់តាមភូមិមានកាមាវចរៈភូមិ54អីចឹងទៅណាណារូបាវចរៈចិត្តអីចឹងទៅអរូបាវចរៈចិត្តអីចឹងទៅឬក៏សោភាណាសោភៈកាមាវចរៈចិត្តអីចឹងទៅណាក៏ប៉ុន្តែអាត្មាមិននិយាយតកតងនឹងអភិធម្មហ្នឹងទេពួកអីពួកអភិធម្មអាត្មាគិតថាពេលខ្លះអាត្មានិយាយទៅក៏អាត្មាដឹងថាញាតិញោមស្ដាប់បាត់បានដែរអភិធម្មទាល់អ្នកមានបញ្ញាច្រើនធ្លាប់រៀនសិក្សាបានអាចយល់បានណាអញ្ចឹងតកតងនឹងញោមឧទាហរណ៍ថាយើងជ្រៀងណាយើងជ្រៀងប្រសិនថាបើយើងឧទាហរណ៍ថាយើងអានធัวអានមានសភើអីអានអញ្ចឹងយើងអានទៅយូរយើងធុញណាធុញនឹងធัวណាធុញយើងជ្រៀងណាជ្រៀងអូនអើយបងអើយជ្រៀងអីចឹងទៅប៉ុន្តែនៅក្នុងលក្ខណៈមួយពេលដែលយើងជ្រៀងហ្នឹងបើយើងមិនមានសេចក្តីប្រមាថនៅក្នុងធัวហ្នឹងគឺអត់បាបទេណាអត់បាបទេណាណាអត់បាបទេណាអត់បាបទេកុំឲ្យតែយើងកំពុងតែស្ដាប់ធัวយើងកំពុងតែអានធัวប៉ុន្តែយើងជ្រៀងនឹងជ្រៀងចង់ដើម្បីហៅថាបច្ចាញ់បច្ចាលនឹងធัวហ្នឹងអានឹងបានវាបាបណានឹងបាបអានបាបណាណាក៏ប៉ុន្តែបើយើងជ្រៀងក្នុងលក្ខណៈហៅថាដើម្បីលំហែអារម្មណ៍យើងឲ្យសុបាយដើម្បីបំបត្តិនៅភាពតានតឹងកុំឲ្យកើតទុកកុំឲ្យអីច្រើនអានឹងវាមានទៅទោះខុសអីទេណាក៏ប៉ុន្តែចំពោះឧទាហរណ៍ថាយើងកំពុងតែអានធัวរៀនធัวហើយយើងទៅណាឧទាហរណ៍ថាយើងទៅស្ដាប់ធัวនៅតាមរោងបុណ្យលោកទេសនាអីចឹងគេកំពុងតែស្ដាប់លោកទេសលេងយើងទៅជ្រៀងអាហ្នឹងវាចូលលក្ខណៈហៅថាប្រមាទហើយណាចូលលក្ខណៈប្រមាទហើយកាលណាបើយើងប្រមាទអញ្ចឹងអាហ្នឹងបានវាបាបណាហើយបើយើងជ្រៀងនៅក្នុងន័យហៅថាមិនមានសេចក្តីប្រមាទនៅក្នុងធម៌ទេអត់បាបទេណាហ្នឹងហើយអញ្ចឹងដូចជាការប្រគំតន្ត្រីការរំជ្រៀងអីចឹងណានៅក្នុងវិន័យសង្ឃក៏លោកសំដែងថាណាការប្រគំតន្ត្រីការរំជ្រៀងហ្នឹងវាជាសត្រូវដល់កុសលធម៌ក៏ប៉ុន្តែសត្រូវដល់កុសលធម៌លុះត្រាណាតួតសាមណេរឬភិក្ខុនឹងមើលហើយមានអារម្មណ៍អណ្ដែតអណ្ដូងសបាយណាសបាយនៅក្នុងផ្លូវដែលគេប្រគំគេរំជ្រៀងនោះអានឹងបានវាប៉ះពាល់ដល់សាលដល់សិក្ខាបទយើងក៏ប៉ុន្តែឧទាហរណ៍ថាយើងនិមន្តតាមស្រុកតាមភូមិច្រកលហអីយើងគួរដាក់ភ្នែកសម្លឹងទៅឃើញមានអកេះមានខនសឺតប៉ុន្តែយើងមិនចាប់អារម្មណ៍នៅក្នុងការប្រគំនឹងផងគឺវាមានប៉ះពាល់ណាដល់កុសលធម៌របស់យើងអត់ទេណាណាអញ្ចឹងដូចញោមស៊ូមកអញ្ចឹងសំនួរល្អណាណាថាគាត់ជ្រៀងគាត់អីហ្នឹងអត់អីទេណាកុំឲ្យតែយើងជ្រៀងមានសេចក្តីប្រមាទនៅក្នុងធัวណាបើយើងជ្រៀងមានការប្រមាទនៅក្នុងធัวអាហ្នឹងបានវាបាបណាហេងបានធូប៉ោចម្រើនប៉ោណាពិសីម៉ៅប៉ោចម្រើនប៉ោហ្នឹងហើយប៉ោចម្រើនប៉ោញោមណាញោមណាឡុងស្រីមិញទៅខាងទៅខាងទឹកខ្មៅប៉ោចម្រើនប៉ោហ្នឹងហើយហើយញាតញោមណាទាំងអស់គ្នាបានចូលមើលនឹងដឹងសេចក្តីដែលអាត្មានិយាយតាមពិត
ណានៅក្នុងការឡាយនេះនិយាយតែអំពីមនុស្ស4ប្រភេទទេក៏ប៉ុន្តែមានញាតិញោមគាត់ចេះតែស៊ូទៅអាត្មាចេះតែឆ្លើយទៅណាដើម្បីកុំឲ្យណាហើយថាមានចម្ងល់អញ្ចឹងល្អញាតិញោមល្អណាពួកអីបើដូចសម័យមុនយើងអត់ទាន់មានទូរស័ព្ទអត់ទាន់មានកុំព្យូទ័រអត់ទាន់មានបច្ចេកវិទ្យាជឿនលឿនពេលខ្លះយើងពិបាកណាចង់រៀនធំនឹងជារៀនតាមណាតាមណីនឹងជាស៊ូតាមណាតាមណីក៏ប៉ុន្តែបច្ចុប្បន្ននេះមើលដូចអាត្មាឡាយបន្ទាល់អញ្ចឹងអាត្មាប្រាប់ថាបើញាតិញោមមានចម្ងល់ស៊ូទៅណាស៊ូអាត្មាទៅអាត្មាឆ្លើយបានណាអាត្មាឆ្លើយប្រាប់បានប៉ុន្តែបើស៊ូមកហើយកន្លែងណាដែលអាត្មាឆ្លើយមិនរួចគឺអាត្មាទុកសិនណាជាពាក្យសិនណាយិនកញ្ញាបើចម្រើនបើអន្តិតក្រូចបើចម្រើនបើណាហើយញាតិញោមដែលចូលមើលទាំងអស់គ្នាហ្នឹងសត្វថាញាតិញោមធរអាហ្នឹងណាហ្នឹងហើយទាំងក្មេងចាស់ប្រុសស្រីអីហ្នឹងសត្វថាណាធរអាហើយចូលមើលហ្នឹងណាបងមិនជ្រះថ្លាបងមិនមែនជាអ្នកធ្វើបនធ្វើទៀនអីហ្នឹងទេណាមិនមែនចូលមើលលោកពៅស្វាត់ហ្នឹងទេណាប្រហែលជាណាបាត់ចោលហើយប៉ុន្តែសត្វអ្នកធរអាយល្អល្អណាញាតិញោមណាមានតែញាតិញោមណាទីក្រុងភ្នំពេញឬក៏ញាតិញោមណានៅជាយជាទីក្រុងភ្នំពេញទេល្អនោះណាជាពិសេសញាតិញោមដែលចូលមើលហ្នឹងសត្វតែល្អទាំងអស់ហ្នឹងណាល្អណាស់រលែកដាក់គ្មានទេល្អលើសលែកដាក់ហើយណារោលេខដាក់លេខមានឲ្យល្អណាហ្នឹងហើយហ្នឹងហើយសត្វតែញាតិញោមល្អល្អឲ្យដូចញោមបឹងតបែកណាញោមតខ្មៅអីហ្នឹងញោមនៅទូសកែអីហ្នឹងអូណាសត្វតែញោមល្អល្អឲ្យសត្វធ្វើបនធ្វើទៀនឲ្យរោលេខដាក់មានទេណាបូរីឡង់អ្នកមានប្តី1ឬ2តើមកពីកម្មអ្វីលោកម្ចាស់បើរឿងមានប្តី1ប្តី2ហ្នឹងអាត្មាមិនដឹងទេទោះតែតស៊ូអ្នកដែលគេមានប្តី1ប្តី2ហ្នឹងខ្ញុំមិនដឹងបើពួកអីអាត្មានៅលោកយ៉ាងអាត្មាមិនដឹងថាប្តីប្រមាណប្រពន្ធប្រមាណអីទេក៏ប៉ុន្តែបើព្រះអង្គសម្ដែងតាកតងអំពីរឿងប្តីប្រពន្ធប្តី1ប្រពន្ធមានថាមានន័យថាប្តី1ប្រពន្ធ2អីចឹងអាហ្នឹងវាតាកតងសត្វកម្មទាំងអស់ហ្នឹងណាអញ្ចឹងបានព្រះអង្គសម្ដែងថាណាណានត្ថិកម្មังសមังពលៀងណត្ថិកម្មังសមังពលៀងហ្នឹងព្រះអង្គសម្ដែងថាកម្លាំងអ្វីឲ្យស្មើនឹងកម្លាំងកម្មនឹងគឺគ្មានទេណាអញ្ចឹងកម្លាំងកម្មនឹងគឺខ្លាំងណាស់ណាអញ្ចឹងតើតោងនឹងណាប្តីមានប្រពន្ធ2ឬក៏ប្រពន្ធមានប្តី2អានឹងវាសិតតែជាកម្មហ៎ណាជាកម្មរបស់បុគ្គលនឹងណាបើគ្មានកម្មទេមិនមែនហៅថាលែងប្រពន្ធ1ទៅយកប្រពន្ធ1ទេអានឹងសិតតែជាមានកម្មហ៎ណាកម្មណាកម្មឧទាហរណ៍ថាកាយយើងបិជាតមុនអីចឹងទៅយើងខ្លាចជាប្រុសអីចឹងទៅយើងធ្វើបាបចិត្តស្រីអីទៅយកប្រពន្ធច្រើនអីចឹងទៅណាពេលដែលយើងកើតមកជាតិទៀតយើងកើតមកជាប្រុសអីចឹងប្រពន្ធយើងផាត់យើងទៅយកប្តីមួយទៀតអាហ្នឹងវាចឹងកម្មអញ្ចឹងបានព្រះអង្គសម្ដែងថាពៀររងាប់ដោយកម្មមិនចងពៀរកាលណាបើយើងចងពៀរចង់ចាញ់គ្នាទៅវិញទៅមកហ្នឹងគឺអត់បានអីទេវាចេះតែចងគ្នាណាណាដូចខ្សែឆ្វាក់ជាប់អញ្ចឹងណាពាត់ទៅវិញទៅមកវិញមកដូចកងចាក់អញ្ចឹងណាណាដោយកងចាក់វល់ជាប់គ្នាអញ្ចឹងណាអញ្ចឹងបានព្រះអង្គសម្ដែងថាពៀរគឺរងាប់ដោយកម្មមិនចងពៀរណាហើយតាកតងនឹងណាញាតិញោមដែលស៊ូហ្នឹងគឺល្អណាហ្នឹងហើយល្អថាប្តីមានប្តីប្រពន្ធ2ប្តី2ប្រពន្ធ1ប្តី1ប្រពន្ធ2អីហ្នឹងណាហ្នឹងវាតាកតងនឹងកម្មទាំងអស់ហើយក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើបុគ្គលនឹងបានគ្នាជាប្តីប្រពន្ធស្មោះស្ម័គ្ររស់នៅជាមួយគ្នារហូតដល់ស្លាប់រៀងខ្លួនព្រះអង្គសម្ដែងថាបុគ្គលនឹងមានធម៌4ណាមានធម៌4ស្មើគ្នាទី1ណាសីលសម្បទាមានសីលស្មើគ្នាណាបើប្តីមានសីលប្រពន្ធក៏មានសីលដែរណាណាទី2ចាកិសម្បទាណាគឺការលះការបរិច្ចាគធនធានទ្រព្យសម្បត្តិធ្វើបុណ្យណាបើប្តីនឹងមានការមានការលះអញ្ចឹងប្រពន្ធនឹងក៏មានការលះដែរការលះរបស់របរធ្វើបុណ្យទៅណាមានន័យថាប្រពន្ធជាអ្នកធ្វើបុណ្យប្តីក៏អ្នកធ្វើបុណ្យដែរ
ណាណាមានសមានមានមានណាសលណាមានសទ្ធាណាមានចាគៈមានបញ្ញានឹងដែលយើងជាប្តីជាប្រពន្ធដែលអាចរស់នៅជាមួយគ្នាបានគឺមានធម៌4ហ្នឹងណាទី1មានសលមានសលស្មើគ្នាទី2មានសទ្ធាមានសទ្ធាស្មើគ្នាទី3មានចាគៈការលះបង់ធនធានទ្រព្យសម្បត្តិទី4មានបញ្ញាដូចគ្នាណាគឺមានធម៌ទាំង4នឹងទល់ដែលមានធម៌ទាំង4នឹងស្មើគ្នាបានអាចយើងរស់នៅធ្វើជាប្តីជាប្រពន្ធនឹងឯងណាបានណាហើយបើប្តីមានទធាប្តីមានសិលប្តីជាអ្នកធ្វើបុណ្យហើយប្រពន្ធគិតតែពីធ្វើបាបណាហ្នឹងនៅជាមួយគ្នាអត់បានទេណាណានៅអត់បានទេណានៅទៅវាតែតែមានបញ្ហាមាត់មួយមាត់ពីរលែងលះគ្នាអីចឹងទៅណាហ្នឹងហើយហើយញោមសួរថាប្តីមួយមានប្រពន្ធពីរអីហ្នឹងមិនញោមឯងសពថ្ងៃហ្នឹងយកប្រពន្ធប្រមាណសពថ្ងៃហ្នឹងបានសួរអញ្ចឹងហ្នឹងហើយអត់អីទេថាសំណួរល្អល្អណាអញ្ចឹងបានអាត្មាថាញាតិញោមដែលចូលមើលនៅក្នុង account Facebook អាត្មាហ្នឹងសត្វតែល្អទាំងអស់ហ្នឹងណាល្អណាស់រលេខដាក់លែងមានណាណាល្អពេករលេខដាក់លែងមានណាមានន័យថាបុលេខ1ហ្នឹងល្អឯងប៉ុន្តែល្អហ្នឹងល្អលើសពីលេខ1ទៀតណាអញ្ចឹងលែងមានលេខដាក់តែហ្មងណាបើឆេងឈឿនម៉េងហេងឈឿនម៉េងហេងអសអង់គ្លេសឈឿនឈឿនម៉េងហេងប៉ោចម្រើនប៉ោហ្នឹងហើយអសអង់គ្លេសអាត្មាមិនទៅជប៉ុនប្រមាណទេណាឃើញតែមើលប្រមាណហើយឡាយហ្នឹងវាចូលជាអូកន្លះម៉ោងជាងហើយណាអញ្ចឹងប៉ណ្ណឹងទៅចោះណាញាតិញោមណាពួកអីណាអាត្មាបកស្រាយតាកតងអំពីមនុស្សមាន4ប្រភេទមនុស្ស4ពូកហ្នឹងមានប៉ណ្ណឹងចោះញាតិញោមដែលចូលមើលក្រោយក្រោយអាចណាចូលមើលសារដើមវិញបានហើយតាកតងនឹងញោមម្នាក់នៃញោមបរិយឡងណាដែលគាត់បានស៊ូសំនូថ្មាថ្មាបានបកស្រាយនេះទោះបីញាតិញោមអាចហៅថាស្ដាប់បានឬមិនបានឬស្ដាប់យល់ឬក៏មិនយល់តាមទាន់ឬក៏មិនទាន់អីហ្នឹងណាអព្យាស្រ័យផងណាពួកអីបញ្ញារបស់មនុស្សយើងវាផ្សេងគ្នាខ្ញុំម្ចាស់ស្រីទេអូអញ្ចឹងអូបរិយឡងនឹងស្រីអីចឹងណាហើយម៉េចស៊ូអញ្ចឹងហ្នឹងប្តីហ្នឹងមានស្រីថ្មីក៏ម៉េចបានស៊ូអញ្ចឹងហ្នឹងណាហ្នឹងហើយអត់អីទេណាតែតែមានកម្មហ៎ណាដូចអាត្មាថាមិនអញ្ចឹងថាបើយើងជាប្តីប្រពន្ធរស់នៅជាមួយគ្នាបានសុខសានបានទោះតែយើងមានធម៌4ស្មើគ្នាមានទានសិលណាមានសទ្ធាមានសិលមានចក្ខុមានបញ្ញាហ្នឹងណាហ្នឹងបានយើងរស់នៅជាមួយគ្នានឹងបានណាហើយបើយើងខ្វះនៅធម៌ទាំង4ហ្នឹងហើយមានន័យថាអត់មានធម៌ស្មើគ្នាប្តីមានធម៌អីចឹងទៅប្រពន្ធអត់មានធម៌អីចឹងទៅក៏យើងមិនអាចរស់នៅណាជាមួយគ្នាបានដែរណានឹងបើយើងគិតតាមធម៌របស់ព្រះសម្មាសម្ពុទ្ធសត្វតែមានហេតុផលណាហ្នឹងហើយហេតុផលដោយធម៌បានបញ្ជាក់អញ្ចឹងថាអ្នកដែលមានណាប្រពន្ធមានប្តីទៅយកស្រីថ្មីប្រពន្ធថ្មីប្តីថ្មីធ្វើបាបចិត្តប្រពន្ធកូនអាហ្នឹងសត្វតែជាកម្មហ៎ណាកម្មរបស់បុគ្គលហ្នឹងណាកម្មណារឿងអីក៏ដោយវាកើតឡើងពីកម្លាំងកម្មទាំងអស់ហ្នឹងណាប៉ុន្តែគួរថាមនុស្សខ្លះទៅប្រព្រឹត្តអាក្រក់ធ្វើអាក្រក់ពេលដែលកម្មអាក្រក់មិនទាន់ឲ្យផលហ្នឹងក៏បានត្រេកអរសុបាយអីចឹងទៅណាណាដូចចោលួចចោឆក់ប្លន់អីចឹងមើលណាពេលដែលលួចប្លន់កំពុងលួចប្លន់គេមិនទាន់ចាប់បានហ្នឹងសុបាយអរណាសុបាយអរប៉ុន្តែពេលដែលគេចាប់បានចឹងទៅណាគេចាប់ទៅដាក់គុកដាក់ច្រវាក់អីចឹងមើលណាមានទៅសុបាយអរឯណាណាគេវាយប៉ោងភ្នែកគេវាយប៉ោងមាត់អីចឹងបាក់ថ្មិញបាក់មាត់អីចឹងទៅមើលណាមិនទៅសុបាយជាមួយណាហើយញាតិញោមចង់ដែរហ្នឹងណាអឺញាតិញោមណាចង់ទៅឲ្យគេវាយចឹងដែរអីហ្នឹងណាស្រីមុំគុណប៉ោចម្រើនប៉ោហ្នឹងហើយអាត្មាធ្លាប់ប្រាប់ហើយថានៅក្នុងគុកអាត្មាធ្លាប់ទៅហើយធ្លាប់ទៅចែកណោយឲ្យអ្នកគុកណាជាពិសេសនៅគុកប្រេសរណោះណាអាត្មាទៅក្នុងគុកហ្នឹងក្នុងគុកគេចាក់សោពីបីជាន់ណោះប៉ុន្តែមនុស្សមួយមួយចេះតែនាំគ្នាបោលចូលគុកអាត្មាជាឆ្ងល់ក្នុងគុកហ្នឹងមិនមែនការ៉ាអូខេមានកន្លែងសុបាយហើយបើចេះនាំគ្នាទៅហ្នឹង
ណាហើយនៅក្នុងវត្តអារាមអីនេះគេបើកខ្លោងទ្វារលោកបើកខ្លោងទ្វារមួយថ្ងៃវល់ល្ងាចមកយកទោះភ្លឺម្ដាយបណាចូលសោះណាហើយបោះក្នុងគុកនោះអាត្មាទៅចែកណោយគេប្រហែលខែមុនអ្នកគុកនោះអូយគេចាក់សោ3 4ជាន់ណាណាហើយគេតែនាំគ្នាចូលណាហើយចូលគុកមិនស្រួលណាអាត្មាស៊ូអ្នកក្នុងគុកនោះថាម៉េចស៊ូទៅថាម៉េចបានបងឯងចូលគុកចឹងអ្នកខ្លះគេថាដៃគុនអើយខ្ញុំកណានលួចមីតោគេចឹងទៅណាស៊ូថាម៉េចបានបងឯងជាប់គុកចឹងទៅថាខ្ញុំកណានហ្នឹងណាទៅអីណាយណៃអូរឿងច្រើនណាស់ណាសពគ្រប់បែបយ៉ាងស្រីក៏មានប្រុសក៏មានណាស់មានហេតុទៅមានផលសុភាពសុខពត្រូវហើយញោមហ្នឹងហើយពួកអីធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបដិសាជ្ជសមុបាទៈណាបដិសាជ្ជសមុបាទៈមានន័យថាភ្ជាប់ហេតុទៅនឹងផលបើវាគ្មានហេតុផលក៏គ្មានបើផលគ្មានហេតុក៏គ្មានដែរនឹងបដិសាជ្ជសមុបាទៈធម៌ព្រះអង្គសម្ដែងថាធម៌ភ្ជាប់ហេតុទៅនឹងផលណាអញ្ចឹងបើហេតុមានផលក៏មានណាបើហេតុគ្មានផលក៏គ្មានដែរខ្ញុំចង់ខ្លាយជាអ្នកស្លូតខ្ញុំចង់ខ្លាយជាអ្នកសោតស្មោតលោកម្ចាស់អើបើចង់ខ្លាយទៅជាអ្នកស្មោតប៉ុន្តែរៀនអត់ចេះអូហ្នឹងហើយបើចង់ខ្លាយទៅជាអ្នកស្មោតទៅយើងរៀនស្មោតណាណាដូចញាតិញោមប្រសាអញ្ចឹងណាបើញាតិញោមចង់ធ្វើលោកទល់តែមកបួសធ្វើលោកបានធ្វើលោកបានហើយបើញាតិញោមនៅប្រសាមិនអាចមកធ្វើលោកបានទេទោះមកបួសមិនអាចធ្វើលោកបានណាអញ្ចឹងបើញោមចង់ចេះស្មោតទោះតែរៀនស្មោតណារៀនស្មោតនៅសាលាវិចិត្រសិល្បៈយើងនឹងមានតាគេរៀនស្មោតដែរណារៀនតែអត់អីទេប៉ុន្តែរៀនមិនចេះអត់អីទេមិនមែនថារៀនមិនចេះទេមនុស្ស100អ្នកតែ2អ្នក3អ្នកដែលថារៀនមិនចេះភាគច្រើនគឺយើងខ្ជិលមនុស្សកាលណាបើខ្ជិលយើងរលះលះចេះលះចុះណាកុំថាយើងរៀនមិនចេះមិនថារៀនមិនចេះមកពីយើងខ្ជិលណាបើយើងថាខ្ជិលបានត្រូវណាអូនសំណាងប៉ោចម្រើនប៉ោណាកូនលោកតាឡូប៉ោហើយណៃណាពូសំណាងឥឡូវនេះហ្នឹងហើយបាត់បុកបាត់មាត់ពូយូរហើយហ្នឹងហើយអញ្ចឹងយើងកុំយកលេះលេះអ្នកខ្លះលេះអូយខ្ជិលរៀនមិនចេះរៀនមិនអីតាមពិតមែនទេយើងខ្ជិលដោយអាត្មាថាទី1យើងព្យាយាមណាទី2តើតើនឹងបញ្ញារបស់យើងឲ្យយើងព្យាយាមយើងមានបញ្ញារៀនការដូចតែគ្នាហ្នឹងគាត់ថា1រៀនយូរ1រៀនឆាប់អីចឹងទៅណា1គេរៀនមួយថ្ងៃ2ថ្ងៃគេចេះ1យើងប្រើរយៈពេលរៀនយូរអីចឹងទៅបានចេះអីចឹងទៅណាអញ្ចឹងបានមនុស្សខ្លះអីចឹងទៅណាដូចជាអាត្មាទៅរៀននៅមហាវិទ្យាល័យអីចឹងណាហើយសិស្សញាតិញោមមិនមែនថានិយាយដើមសិស្សទេបណ្ដានិយាយប្រាប់ញាតិញោមទៅចឹងសិស្សរៀនមួយមួយសិតតែមហាវិទ្យាល័យប៉ុន្តែហៅមកអស់ធ្វើអាស័យមិនឲ្យគ្រូមួយចេះលវលចុះលវលអាត្មាថាបើសិននេះលវលលវលចឹងថ្ងៃណាមួយអាត្មាថាបើមានលុយ10,000ដុល្លារតែឲ្យវាមកយកលុយសារមើលវាលវលទៀតអត់ណាសារមើលឥឡូវឯងមកយកលុយ10,000ដុល្លារបើឆ្លើយថាលវលអត់អត់ទេមកហើយណាអញ្ចឹងតាមពិតអាយើងថាលវលនឹងលេះតាលេះមនុស្សខ្ជិលណាអញ្ចឹងបានអាត្មាថាកុំប្រើពាក្យថារៀនមិនចេះណារៀនឲ្យតែរៀនចេះហើយខ្លាចតែយើងមិនរៀននេះណាសំណាងប៉ចម្រើនប៉សំណាងហ្នឹងហើយប្រគុណណាពីថ្ងៃមុនអាត្មានៅបាងកាពើហ្នឹងអាត្មាបោះសបុតទៅប្រហែលជា5សបុតទៅបាងកាពើនៅប្រគុណហ្នឹងហើយមានគេសបុតទៅដល់ក្នុងនៅអាត្មាឲ្យសបុតគេបុតប៉ុនហ្នឹងហ្នឹងហើយឲ្យប្រមាណ5សបុតហ្នឹងទៅបន្ទប់ចៃខុនបន្ទប់ស៊ីគួងហ្នឹងមានគេប្រាប់ដល់ក្នុងហ្នឹងប្រគុណណាអញ្ចឹងសូមអភ័យទោសណាចំពោះញោមបរៃឡុងណាឲ្យអាត្មាថាមកពីពាក្យថាយើងរៀនមិនចេះមកពីខ្ជិលមកពីលេះអីហ្នឹងនឹងមនុស្សយើងភាកច័ន្ទគឺចឹងអាត្មាអាចចូលចិត្តនិយាយហៅថាអាខុសហើយនិយាយថាត្រូវអាត្រូវហើយនិយាយថាខុសគឺអាត្មានិយាយចឹងមនុស្សយើងវាសឹងថា95%ណាជាពិសេស
ដូចអាត្មាថាអញ្ចឹងថាកូនសិស្សខ្លះអីអញ្ចឹងគ្រូហៅមកជួបជុំធ្វើអសយ្យមិត្តនោះរវល់ចេះរវល់ចុះប៉ិនមានណាមិត្តភ័ក្ដិវាហៅទៅផឹកកស៊ីវាដែលរវល់ស្អីវាវាទៅមួយថ្ងៃវល់ងាកមកយប់ទៅភ្លឺស៊ូធ្វើវារវល់អត់វាមានរវល់ស្អីវាឃើញទេហ្នឹងលេះណាលេះកុំយកលេះអញ្ចឹងកាលណាបើយើងយកលេះដាក់ខ្លួនព្រះអង្គសម្ដែងថាយើងមាននៅប្រមោជ្យៈប្រមោជ្យៈហ្នឹងគឺសេចក្តីខ្ជិលច្រអូសនឹងឯងឲ្យតែស្ដាប់ងងុយដេករហូតហ្នឹងហើយបើអាត្មាចង់ប្រាប់ដែរអ្នកដែលស្ដាប់ធងងុយដេកហ្នឹងគឺខ្ជិលស្ដាប់ធរឲ្យតែខ្ជិលស្ដាប់ធរងុយដេកចេះអាត្មានៅប្រសាក៏អញ្ចឹងដែរណាការនៅប្រសាអូយញោមប្រុសញោមស្រីទៅប៉ុនអីហ្នឹងឲ្យតែញោមនៅស្ដាប់ធរអីហ្នឹងជុំការងោកនៅរោងប៉ុនហ្នឹងក៏មានដែរណាដូចថាយើងខ្ជិលណាស្ដាប់ធរយូរខ្ជិលណាខ្ជិលស្ដាប់ហើយអ្នកខ្លះថាខ្ញុំកណាឲ្យតែលើលោកសោតធរដល់ងុយដេកចេះអាត្មាថាអ្នកដែលងុយដេកណាស្ដាប់លោកសោតធរស្ដាប់លោកសំដែងធរពជាតិមុនពោះថ្លាន់ណាណាពជាតិមុននឹងពោះថ្លាន់ណាបានងុយដេកអញ្ចឹងណាថ្ងៃមួយមិនសុភភៈមាននុបណាសុភភៈមាននុបដែលកូនតោតេជព្រាមទៅសួរព្រះអង្គថាបើពិតព្រះអង្គដែរចម្រើនមិនបានមានណាបកគលខ្លះស្ដាប់ធម៌ព្រះអង្គបែរជាដេកបកគលខ្លះស្ដាប់ធម៌ព្រះអង្គបែរជាគូសដីគូសអីអញ្ចឹងព្រះអង្គសំដែងថាបកគលហ្នឹងកាលពីជាតិមុនហ្នឹងคล้ายទៅជាពោះថ្លាន់ណាដែលស្ដាប់ធម៌ព្រះអង្គដេកហ្នឹងពោះថ្លាន់ពីជាតិមុនណាដែលស្ដាប់ធម៌ព្រះអង្គគូសវាសដីគូសដីគូសអីហ្នឹងពីជាតិមុននោះហោរាទុះទាយអីអញ្ចឹងទៅណាអញ្ចឹងគឺតែមានកម្មផលតាមផ្ដាល់ឲ្យអញ្ចឹងណាហើយញោមបរិយឡុងហ្នឹងស្ដាប់ធម៌ងួយដេកហ្នឹងសង្ស័យពីជាតិមុននឹងពោះថ្លាន់តែម្ដងឯងណាហើយពោះថ្លាន់ឥឡូវត្រូវប៉ាន់ទេតាណាពោះថ្លាន់ថ្លៃណាណាគេទិញថ្លៃណាបានពោះថ្លាន់ហ្នឹងសំណាងណាមនុស្សខ្លះហ្នឹងធ្វើខ្លួនមិនដូចជាពោះថ្លាន់ផងណាប៉ចម្រើនប៉ប្រកាទៅបែកព្រៃយីប្រកាទៅបែកព្រៃប៉ចម្រើនប៉មិនដឹងថាប្រុសស្រីទេទៅបែកព្រៃនេះណាមិនបានដាក់ឈ្មោះទៅបែកព្រៃអញ្ចឹងទៅបែកព្រៃហ្នឹងវាល្អតែប្រកាប៉ុន្តែវាអត់មានខ្លាំងណាតបែកព្រៃអាត្មានៅពេលតូចតូចក៏ធ្លាប់បេះលេងអាតបែកបកាតបែកព្រៃហ្នឹងបកាវាស្អាតបកាតបែកព្រៃប៉ុន្តែអត់មានខ្លាន់ក្អូបទេអញ្ចឹងបើញោមដាក់ឈ្មោះថាតបែកព្រៃហ្នឹងសង្ស័យមិនដឹងទេអាត្មាមិនទៅដឹងដែររឿងខាងប្រសក់គេហ្នឹងម៉ាក់មីនៀងម៉ាក់មីនៀងប៉ចម្រើនប៉ញោមប៉ជាច័ន្ទប៉សាធុចម្រើនប៉ញោមជាច័ន្ទសុខសប្បាយទេញោមជាច័ន្ទអាត្មាមករយៈនេះរវល់មិនដែរបានណាឆាតដែរបានខលទៅលើញោមឯរវល់ឥឡូវហ្នឹងណាលវលណាឲ្យតែល្ងាចឡើងមានអធិតិជនណាលវលឥឡូវហ្នឹងហើយពេលចឹងអត់សូវមានពេលអភិស័យផងញោមហ្នឹងហើយផ្ដាំស៊ូសុកទុកញោមតាមណាឡាយហ្នឹងផងណាថ្ងៃហ្នឹងអាត្មាអត់បានសម្ដែងទេអត់បានសម្ដែងនៅក្នុងវត្តជុទេញោមណាគឺឡាយបន្ទាល់តែហ្មងណាហ្នឹងហើយឡាយបន្ទាល់អបសុកពេកណាអបសុកពេកឡាយបន្ទាល់ទៅណាហើយឃើញឡាយហ្នឹងយូរដែរហើយនេះណា54នាទីបាត់ទៅហើយណា54នាទីហើយណា54នាទីហើយយូរហើយចិត្ត1ម៉ោងហើយណាអញ្ចឹងប៉ណ្ណឹងចាស់ណាញាតិញោមណាអៀងសរឿនប៉ចម្រើនប៉បងអូនអៀងសរឿនប៉ណ្ណឹងចាស់ញាតិញោមអាត្មាមានអារម្មណ៍ថាហត់ណាមានអារម្មណ៍ថាហត់ព្រោះអីយើងណាឡាយនឹងវាចិត្ត1ម៉ោងដែរហើយណាហ្នឹងហើយប៉ណ្ណឹងចាស់សំដែងសំណាលជាមួយញាតិញោមប៉ណ្ណឹងចាស់ចាំពេលក្រោយថ្ងៃក្រោយអាត្មាមានពេលដំណេកច្រើនអីច្រើនណាអាត្មានឹងណាឡាយនិយាយជាមួយញាតិញោមទៀតណាហើយញាតិញោមដែលចូលមើលដូចអាត្មាថាអញ្ចឹងមិនខ្លាចចិត្តខ្លាចថ្លើមអីទេណាអាត្មាគ្មានចិត្តគ្មានថ្លើមអីឲ្យញោមត្រូវខ្លាចទេណាចង់សាកស៊ូអីស៊ូបានណាប៉ុន្តែរឿងឆាតមកស៊ូនឹងអាត្មាក៏ចង់ប្រាប់ញាតិញោមមួយចំនួនដែរបើឆាតមកគ្មានការអីមិនឆាតទេអាត្មាប្លុកចោលអស់ហើយវាស្បុកមួយចំនួនគឺអញ្ចឹងណាពេលខ្លះឆាតមកអត់មានមូលហេតុអីគេថាឆាតទេតែអីមកអាត្មាធុញពេកប្លុកចោលអីអញ្ចឹងទៅណាណាបើឆាតមកស៊ូពីនេះពីនោះអីទៅស្រួលឆ្លើយ
ណាឆាតមកនឹងជាស្អីស្អីអញ្ចឹងប្លុកចោលអីអញ្ចឹងសូមអធិស្ឋានផងណាណាមិនប្លុកទេគុណបាត់ឆាតចោលហ្នឹងណាពួកអីដូចអាត្មាថាអញ្ចឹងអាត្មាមិនទៅរឹកមិនទៅឆ្មើងឆ្មៃអីទេណាបើញោមចង់ស៊ូចង់អីអាចស៊ូបានដែរណាគុណតែមកស៊ូអីហ្នឹងណាស្រីគីមបើចំណានបើចូលមើលក្រោយគេញោមណាអាចណាចូលមើលសារដើមវិញចុះណាអ្នកដែលមើលណាក្រោយក្រោយហ្នឹងណាកណាសុខសบายទេលោកម្ចាស់អូម្ចាស់ហ្នឹងក៏សរសេរខុសដែរញោមជាច័ន្ទហ្នឹងមិនញោមឯងទៅវត្តយូយូទៅហ្នឹងភ្លេចអសរខ្មែរអស់ញោមហ្នឹងហើយបើថាអសរខ្មែរឯងភាសាកំណើតឯងភាសាហៅថាខេមរៈភាសាអសរឯងសរសេរមិនត្រូវហើយហ្នឹងយ៉ាំតិចហើយញោមឯងណាកណាសុខសบายទេលោកម្ចាស់លោកម្ចាស់សរសេរលោកមកជាងសរស្អាតបតក់យីញោមណាសរសេរត្រូវត្រូវមកញោមហ្នឹងហើយយើងជាកូនខ្មែរត្រូវសរសេរអសរខ្មែរច្បាស់ច្បាស់បន្តិចណាក៏មកដៃប្រឡំបកើប្រឡំបកើហ្នឹងពិបាកអាត្មាស្ដីឲ្យថាឲ្យទៀតញោមឯងហ្នឹងហើយបើហើយអញ្ចឹងប៉ណ្ណឹងចាស់ណាហ្នឹងហើយអាត្មាមានអារម្មណ៍ថាហត់ណាហត់ហើយណាជួបញាតិញោមនៅពេលក្រោយនៅពេលដែលអាត្មាឡាយក្រោយក្រោយទៀតចាស់ហើយនៅពេលនេះអាត្មាភាពណាមុននឹងបញ្ចប់ការឡាយសូមជូនបុណ្យជូនកុសលដល់ញាតិញោមប្រជាពុទ្ធបរិស័ទសប្បុរសធម៌ទាំងក្មេងចាស់ប្រុសស្រីណាទាំងអស់គ្នាណាមិនថាញាតិញោមនៅក្នុងប្រទេសមិនថាញាតិញោមក្រៅប្រទេសដែរដែលបានចូលទស្សនានិងចូលស្ដាប់ឬមួយក៏ញាតិញោមទាំងអស់គ្នាតែងតែបានស្ដាប់នៅធัวអាត្មាតាម Facebook ក្តីតាម YouTube ក្តីណាធ្លាប់បានស្ដាប់បានឃើញមកឃើញមកភ័ក្រអាត្មានឹងកន្លងមកហើយនេះអាត្មាភាពសូមជូនបុណ្យកុសលដល់ញាតិញោមប្រជាពុទ្ធបរិស័ទសប្បុរសធัวទាំងអស់គ្នាទាំងអស់ហ្នឹងណាអនាគតជាតិរបស់ញាតិញោមទៅញោមប្រាថ្នាសម្បត្តិណាប៉ុណ្ណាសូមណាឲ្យបានណាសម្ដេចដូចញោមប្រាថ្នាហ្នឹងហើយប្រាថ្នានៅសម្បត្តិណាប៉ុណ្ណាសូមឲ្យបានសម្ដេចដូចញោមប្រាថ្នាទៅចុះណាអញ្ចឹងក្នុងពេលនេះអាត្មាភាពណាចម្រើនពរលាញាតិញោមជួបញាតិញោមចាំពេលទំនេរឬក៏មានឱកាសក្រោយក្រោយទៀតបើ